Cambodia. បាទព្រឹទ្ធសម្បល់មែនតើនៅពេលដែលបងប្អូនបានច្រៀងជម្រៀងភ្លេងជាតិរួមគ្នាបាទហើយបានផ្ទះដៃហូជាមួយគ្នាឥឡូវនេះយើងមកមើលសមាជិកប្រព័ន្ធក្រុមបាល់ទាត់ទាំងពីរបាទក្រុមបាល់ទាត់កម្ពុជាគឺឯកសណ្ឋានខៀវសសគឺ 19ណាសៀមសុភត្រា1ទៀតគឹមហេងដែលដឹកនាំដោយគ្រូបង្វឹកជនជាតិជប៉ុនលោកអ៊ីណូអេកាហ្ស៊ូណូរីបាទហើយសម្រាប់ក្រុមបាល់ទាត់របស់ព្រះរាជាណាចក្រកម្ពុជាប៉ះថៃនៅពេលនេះគឺយើងមកមើលជម្រើសរបស់ថៃវិញម្ដងដឹកនាំដោយលោកឆៃយុងក្រុមភៀមមានកីឡាករស៊ូម៉ាណាសាឡាភេតមានកីឡាករសហសវត្តដាំងប៉ាន់រដ្ឋការក្វាថៃ ธารดอนซอนโยฮาอนุนประสงค์พรสุงวุฒไกรครวนการวิทย์เทศารัชตาโมรักษานัตพงศ์ณพิตะดาวจีกัปตันกรมพีรพัฒน์กัมมินทองนึ่งพันนุนทลิตโฮสุวรรณดาวจีเนจจำตีระบอบกรมไทยบาดจังไทยนี้กรมบาลตัวจังปีนึ่งสร้างประวัติศาสตร์เจียทำไมมาเราเตียยมมือสมาชิกพีระบอบ ថ្នាក់ដឹកនាំអាជ្ញាកណ្ដាលវិញម្ដងបាទអាជ្ញាកណ្ដាលនៅក្នុងថ្ងៃនេះគឺជនជាតិហ្វីលីពីនលោកឃ្លីហ្វតដៃពូយ៉ាត់ដែលមានជំនួយការអាជ្ញាកណ្ដាលទី1លោករ៉ៃអានហ្គាឡាហ្គើជនជាតិអូស្ត្រាលីជំនួយការអាជ្ញាកណ្ដាលទី2មានលោកបាហាម៉ាត់សារិនជេអូម៉ាជនជាតិម៉ាឡេស៊ីនិងមន្ត្រីទី4លោកសាយប៉េសិតភួងសានិតដែលជាជនជាតិឡាវបាទហើយនឹងស្នងការអាជ្ញាកណ្ដាលមានលោកដាំងខាន់ហាជនជាតិវៀតណាមបាទនិង មន្ត្រីរបស់FFC មន្ត្រីសហព័ន្ធកីឡាបាល់ទាត់កម្ពុជាបានរៀបចំការប្រកួតនេះបន្តដំណើរដោយភាពរលូនសូមបញ្ជាក់ផងដែរថាការប្រកួតបាល់ទាត់ AFF Smart Under 16 Championship 2016 ការប្រកួតសរុបទាំងអស់គឺ 29 ប្រកួតឥឡូវនេះយើងបន្តដំណើរដល់ប្រកួតទី 20 នៃការរៀបចំក្នុងរាជធានីភ្នំពេញមានតែការប្រកួតនៅ ទីលានមជ្ឈមណ្ឌលកីឡានៅកងយុទ្ធពលកាមេរ៉ាពុំមានស្តាត់ចាស់ហើយមានតែការរៀបចំនៅកីឡដ្ឋានជាតិអូឡាំពិកកម្ពុជាដែលការប្រកួតភាគច្រើនគឺនៅកីឡដ្ឋានជាតិអូឡាំពិកហើយ 90% នៃការប្រកួតនៅកីឡដ្ឋានអូឡាំពិកគឺនឹងមានការផ្សាយផ្ទាល់តាមកញ្ចក់ទូរទស្សន៍មកទីវីបាទអញ្ចឹងបើតាមផែនការនៃការផ្សាយផ្ទាល់ចាប់ពីគូនេះទៅរហូតដល់ចប់ការប្រកួតវគ្គ Final គឺយើងធ្វើការផ្សាយផ្ទាល់ជូនលោកអ្នកមិនឲ្យបាត់ខ្លួនប្រកួតណាទេបាទរហូតដល់ចប់ការប្រកួតលេខ1ក្នុងពូលB ដូចគ្នាប្រកួតពីរប្រកួតឈ្នះទាំងពីរប្រកួតដូចគ្នាហើយបើគ្របបាល់បោកបួនដូចគ្នាប្រមួយពងដូចគ្នាចេះរកកលានៃសុទ្ធតែមិនបានស្មើស្មើគ្នាគ្រប់ទាំងអស់អញ្ចឹងបាទកម្ពុជាឈ្នះឡើង3-1 ហើយប្រតិមកទៀតគឺឈ្នះប្រុយណេ2-0បាទរីឯថៃបើមកឈ្នះទី1 3-0ហើយឈ្នះប្រុយណេ1-0វិញបាទអញ្ចឹងបើឡើយទៅបញ្ជាក់ពីការលបូតគ្រាប់គឺខាងកម្ពុជារបូតមួយគ្រាប់បាទនៅពេលដែលប៉ះឡាវតែថៃណាមិនទាន់របូតមួយគ្រាប់ណានៅឡើយទេបើត្រៀមកាយចេញពីកម្ពុជាកីឡាករដល់ឆ្នាំរបស់យើងគឺសៀមចន្ទធីរងចាំស្ដាប់កញ្ចែពីអញ្ញាកណ្ដាលបាទ ការកែបាល់នេះសម័យបច្ចុប្បន្ននេះមិនបាច់មានពីរនាក់ទេគឺម្នាក់ទាត់ថយក្រោយហើយលេងជាបន្តជាការស្រេចតែម្ដង
Siam Chantia, Tatraini, Kairo Crop, the Bay, Alkrom, Go Jum Tung, Oida Promoy Cambodia, Banarte, Lo Clifford, Dai Puyat, Gomer Niraga, I got soon on the Kang that Jam Tea, the Song Hang, Trium Kloon, Roy Rollahai, Mount got now a Tam, Trium Tam Trum Trum Tam, Kaka, not of FIFA. Chapadam Kaibal became from Cambodia, Dong Ti Bui. Will Chum T by Nakrum Pool B, Ravian Krum Baltot may protect and pay. John the Kabal Yung, Majun Mokang Mokabal Chang, Tang Chang Krab, but Ratchakan Kwa Thai, Gop Baltam Lak Mokang Krum, Ratchakan got two, Tang Kadal, but Teh Moving Ban La Ote, but Kilako, Cambodia. Young Jamil Dai, Long Meng Hao, but Nanjing Sai Bamramu, Dalpan, Basabra, Cambodia, got Bakai Menten, the Kununga, Swai Rope, Okan, the Kununga, Juno, Kinney, near Baklun, and then the job Mikalago, Tidalai, but Gorovit Tesa, Bamplong, Oi, Pujut, Hans number of Tai, but Cup and Tango, Swang with Jim, yeah, Munti Mate, the Kununga, Chapraman, and Jamti, Kumrafat, Cambodia, good God, Jim, Yangna. ធ្វើឲ្យមានការបញ្ចិតជាមួយនឹងអ្នកគ្រប់គ្រងបាទបញ្ចេញនៅលទ្ធភាពឲ្យអស់ពីចិត្តនៅក្នុងការទប់ទល់ជាមួយក្រុមខ្លាំងនេះបើនិយាយពីអ៊ុយ16មួយបាទឬក៏ឈុតធំនៅតំបន់អាស៊ីអាគ្នេយ៍នេះគឺថៃនិងវៀតណាមគឺដសារថាពួកគាត់ពិតជាប្រកែប្រកែមែនបាទវាជាការពិតដែលពួកគាត់មានសក្តានុពលលើផ្នែកបាល់ទាត់ដល់ច្រើនហើយគាត់បានដណ្ដើមនៅពានច្រើនច្រើនអញ្ចឹងប៉ុន្តែសម្រាប់ថ្នាក់នេះគឺជាការលេងថ្នាក់អ៊
ដែលកម្ពុជាព្យាយាមធ្វើបានក្រោមការដឹកនាំរបស់លោកអ៊ីនូអេកាស៊ូណូរីបាទនៅពេលដែលបាល់ជ្រុងចម្លែកហោក៏ហោឡើងមានទៀតមានហេងបាទមានឡង់មេញហើយរងចាំទទួលបាល់ជ្រុងនេះមានទាំងកីឡាករសៀមកុភៈត្រាផងដែរលើបាល់ជ្រុងទៅដល់បកគោលទី2អូយមករំតែតែតែខ្សែការពាររបស់ថៃបាទគឺតាច់កលៀសចេញទៅខាងក្រៅមុនជាងពីនាទីកន្លងផុតទៅការសម្រុករបស់ក្រុមកម្ពុជា បានមកដងពីការសម្រុករបស់ក្រុមកម្ពុជាបានរីអាយថៃគឺមកដងហើយអនថាហ្គេតទៀតក៏ប៉ុន្តែកីឡាករថៃបាទគឺថាសុទ្ធពីចម្ងាយធ្វើឲ្យអ្នកចាំទីងាយស្រួលនៅក្នុងការសង្គ្រោះបាល់លេងតកំពុងតែគ្រប់គ្រងរបស់កម្ពុជាកាប់ទៅឆ្វេងបន្តិចឥឡូវនេះបញ្ជូនចូលក្នុងមកដល់ក្នុងក្នុងលេហ្វ្លិចជាមួយនឹងខាងកីឡាករថៃនៅជាប់ជើងអុយ16របស់ថៃនៅឡើយគោរវិទ្ធេសា ដាក់យកវិញពីខាងក្រុមកម្ពុជាឥឡូវនេះកីឡាករហៀងហេងទីណាត្រូវបានឆាបយកវិញម្ដងរដ្ឋការខ្វាថៃបញ្ជូនចូលមកក្នុងបន្តិចឲ្យថារដនយ៉ាងខាងក្នុងរត់ដេញតាមដោយសៀងចន្ទធាគាត់ផ្ដាច់មកពីខ្សែការពារកីឡាករឈឿងវិស្ណុបាល់គប់ទូរបស់ថៃ ក្រានគឺកីឡាកររដ្ឋការខ្វាថៃជាអ្នកទទួលភារៈនេះបន្តមកកណ្ដាលតែបញ្ចេញតែម្ដងបាទដើម្បីឲ្យធូរស្រាលបន្តិចព្រោះថាមើលខាងថៃកំពុងតែគៀបសង្កត់មកខ្លាំងដែរសៀមសុភៈត្រាប្រេទៀតគឹមហេងក៏ចាំបិទដែររត់ដេញតាមរដ្ឋការបញ្ជូនទៅក្នុងបន្តិចកັບមកខាងក្រោយបាទកីឡាកររដ្ឋតាមូរ៉ាក់សារដ្ឋតាបញ្ជូនទៅក្នុងកັບបន្តិចបាទធេរផាត់កាមីនថងឆាបវិញបាទពីខាងថៃម្ដងទៀត ឥឡូវនេះបញ្ជូនមកអូយបាទគោរវិទ្ធប្រេចាំជាស្រេចក៏ប៉ុន្តែកម្ពុជាវិញម្ដងបញ្ជូនមកស្លាប់ខាងស្ដាំទៀតគឹមហេងទៀតគឹមហេងបញ្ជូនភ្លេងវ៉ាន់ទូលអរដល់ទៀតគឹមហេងអ្នកថៃមួយផុតថៃមកថែ3នាក់ទៀតដេញតាមយកបាល់ទៅវិញក៏ប៉ុន្តែខាងខ្សែប្រយុទ្ធរបស់ថៃឱកាសល្អរបស់ក្រុមថៃបកទៅវិញហើយបកទៅជាបន្តអត់មានអសើទេបាល់នេះរបស់ថៃអនុនប្រសុងផនបីនាក់របស់កម្ពុជាបាទបានធ្វើអនុនប្រសុងផនបែកហួ
ball-chirung-robot-hai-ving-rong-dip-trump-tumari-buat-ti-kabla-ti-ball-chirung-robot-hai-ving-rong-dip-trump-tumari-buat-ti-kabla-ti-ball-chirung-robot-hai-ving-rong-dip-trump-tumari-buat-ti-kabla-ti-ball-chirung-robot-hai-ving-rong-dip-trump-tumari-buat-ti-kabla-ti-ball-chirung-robot-hai-ving-rong-dip-trump-tumari-buat-ti-kabla-ti-ball-chirung-robot-hai-ving-rong-dip-trump-tumari-buat-ti-kabla-ti-ball-chirung-robot-hai-ving-rong-dip-trump-tumari-buat-ti-kabla-ti-ball-chirung-robot-hai-ving-rong-dip-trump-tumari-buat-ti-kabla-ti-ball-chirung-robot-hai-ving-rong-dip-trump-tumari-buat-ti-kabla-ti-
ម្នាក់ម្ដងដូចគ្នាលេខ7របស់ថៃថារ៉ដនសនយូហាថារ៉ដនក៏លើងបបកូលទី2តែធ្លាដោយកម្មការក្រុមកម្ពុជាយ៉ាងសាហ្វីថារ៉ដននៅជាប់នឹងជើងរបស់គេដែរថារ៉ដនលើងហើយក៏តែទម្លាក់មកខាងវិញលើកទប់បន្តិចសិនឆាប់ចូលឆាប់ឡើងខាងថៃកឹបកឹបមកខាងក្រោយទប់បន្តិចទៅខាងលើដោយខ្សែការពារកម្ពុជាជាបន្តបាទអាជ្ញាកណ្ដាលចាប់ហ្វូលថៃ 5 ប្រកួតលើកទី3វិលជុំក្នុងពូល B រវាងក្រុមយុវជនអាយុក្រោម15ទៅទាំង2យើងមើលត្រង់នេះបាទកន្លែងបណ្ដើរបាល់របស់អានុនប្រសុងផនបញ្ញៈពុតមួយញាក់ពុតពីរចង្ងឹបចង្ងល់តាមបិទដោយកេឡាករយ៉ាវសាហ្វីផងឡុងមេងហាវផងឈឿងវិសនុផងអត់បានទេបាទលេខ9របស់ថៃនេះគឺថាញាប់និងមានម្នាក់ទៀតបាទភីរផាត់កាមិនថងលេខ17នឹងក៏ប្រកែដែរពូកែតែលើកមឿនក៏លឿនបាទហើយក្បាច់ញាក់នឹងក៏ប្រកែទៀត ឥឡូវជាប់នឹងលេខ11គោរវិទ្ធេសាគោរវិទ្ធនេះក៏លឿនដែរជំនាញវែងៗគោរវិទ្ធខ្ពស់ផងគោរវិទ្ធញាក់ផុតកីឡាករកម្ពុជាមួយហើយគោរវិទ្ធស្រូទៅខាងឆ្វេងកាត់មួយទៀតញាក់ចំទីគងរវត្តស្រួលបាល់នេះបានពីកម្ពុជាយឹមសុតរបស់ក្រុមថៃមកមកប្រើកគឺដូចទឹកបាក់ទំនុកចឹងបាទមិនគឺកីឡាករលេខ17ទៅតែនិយាយដើមគាត់នឹងគឺភីរផាត់ខមីនផងបាល់ជ្រុំលើកទី2របស់យុវជនអុយ16ថៃ លើដោយភីរផាត់ហើយក៏ទៀះទៅគុំរផាត់បាទចេញទៅខាងក្រៅបានបាល់ជ្រុងជាបន្តមួយផ្លែថៃបានបាល់ជ្រុងឡើងទៅ3ដងហើយបាទសម្រុកខ្លាំងមែនតើមានកីឡាករអនុនប្រសុងផនលេខ11មានគោរវិទ្ធេសាលេខ11ហើយនិងភីរផាត់កាមិនថងលេខ15នោះគឺថាថៃប្រកែ3នាក់នឹងមកគឺថាប្រយុទ្ធស្ទួរមុខនឹងស្ទួយមែនតើឥឡូវនេះថារ៉ដនសនយូហា ទទួលភារៈលើកបាល់ជ្រុងម្ដងកណ្ដាលទីហើយតែតម្លាក់បន្តិចតែតម្លាក់ទៅបន្តិចទៀតហើយក៏មួយជើងនេះប្រឹងផ្លិចជាមួយនឹងអ្នកចាំទីចិត្តខាងក្រៅសំណាងមែនតើបើកចោលបោកឡើងរវាងរបារទីជាមួយនឹងខ្នងអ្នកចាំទីគុំរ៉ាហ្វាត់បាទក៏ប៉ុន្តែបាល់នេះគឺអត់ចូលមិនជាសំណាងផងបាទសំណាងខ្លាំងណាស់មិនអ្នកចាំទីមិននឹងស្មានទេបាទតែខណៈបាល់ប៉ះរបារទីហើយបោកជាមួយខ្នងភាកច្រើនចូលតែនេះបោកជាមួយនឹងខ្នងរបស់គុំរ៉
ដល់ទីអូណារ៉ាហ្វាត់ល្អណាស់បាទដល់ភៀបប៉ិនប្រសពមកជាមួយនឹងប្រេងសំណាងមិនមិនមិនយកមើលបាល់ជ្រុងនេះបាល់ជ្រុងឡូតតែតដោយកីឡាករនេះគេមួយជើងនេះបោកចូលបោកឡើងប៉ះរបាទីហើយប៉ះខ្នងប៉ះរបាទីខ្ទៀតឡើងទៅហើយក៏ទាត់បញ្ចេញទៅខាងក្រៅដោយសិនកាកដាយ៉ាងណាក៏ដោយបាទ នេះគឺជាអ្វីដែលផ្ដល់នៅអារម្មណ៍រំភើបញាប់ញ័រដល់អ្នកទស្សនាគាត់តម្រង់មកខាងមុខដកទ្រូងនៅដើមបន្តិចបាទកីឡាករសិនកក្តាចេញទៅខាងក្រៅហើយបាល់គប់ទូរបស់អ៊ុយ16ថៃ8នាទីកន្លងផុតទៅបាល់ក្រុមណាឈ្នះក្នុងការប្រកួតនេះគឺដឹងតែបានឡើងទៅវគ្គពាក់កណ្ដាលប្រៃព្រាត់ បាទទោះបីជាសល់ការប្រកួតមួយប្រកួតទៀតក៏ដោយតែបិស្មាល់រងចាំអ៊ុតមឺសិនបាទរវាងក្រុមឡាវហើយនឹងទីម័របាទកម្ពុជាប្រកួតក្រោយត្រូវប៉ះជាមួយក្រុមទីម័រហើយខណៈដែលថៃគឺត្រូវប៉ះជាមួយឡាវយើងទៅខាងមុខតែមិនមានអ្នកណាទៅតាន់ទេបាទវាសល់ខ្សែការពារថៃស៊ូម៉ាណាសាឡាផេតនិងកីឡាករសហសវ័តដាងប៉ាន់ បោះមកខាងមុខមកឲ្យអនុនប្រសុំផនអាចារ្យកណ្ដាលលើកទង់ពីនៃបាទបាល់ហ្វ្រីគីករបស់កម្ពុជាយ៉ាសាហ្វីបញ្ជូនបាល់ក្រោមទេឲ្យឈឿងវិស្ណុវិស្ណុទះមកឲ្យឡុងមេហាវមេហាវកាត់ទៅមុខជាបន្តបាទទៅឲ្យសៀនសុភ័ត្រា ប៉ះគ្នាដួលមួយហើយប៉ះគ្នាដួលមួយហើយពីនៃខាងថៃបាទសិនកាកណាមាញ់មិញប៉ះទៅទីគ្នាជាមួយនឹងរដ្ឋឆតាមូរ៉ាក់សា
free kick ពីពាក់កណ្ដាលតារាងរបស់កម្ពុជាពីនៃពីរដងខាងថៃកម្ពុជាទើបតែចាប់ហ្វូតបានម្ដងទេបាទទៀតគីមហេងកំពុងសម្លឹងរកកូនអៅនៅក្បែរប្រអប់ទីរបស់ថៃគឺមានកីឡាករកម្ពុជា4នាក់មានកីឡាករថៃ7នាក់លើកដោយទៀតគីមហេងចាប់គាត់ដោយអ្នកចាំទីបាទផាត់ថនថាលីបហូសុវណ្ណបាទទស្សនកិច្ចប្រកួតជាបន្តទៀតបាល់គ្រប់គ្រងខាងថៃបាទប៉ុន្តែចេញទៅខាងក្រៅទៅហើយបាល់គប់ទូជាបន្តបាទរបស់ក្រុមកម្ពុជាបាទទស្សនកិច្ចទាត់បាល់ free kick មិញមិញបាទរបស់ខាងក្រុមកម្ពុជាបាទគឺទម្លាក់ចំគោលដៅបាទទៅលើខាងថៃប៉ុន្តែត្រូវបានចាំទីគាត់ចាប់បានបាទបាទផ្ដាច់បាល់ចេញខាងក្រៅដោយខ្សែការពារបាទរបស់ក្រុមជម្រើសជាតិថៃបាទជាការទាត់របស់កីឡាករណាត់តពងបាទនេះឱកាសរបស់កម្ពុជាតែខ្សែការពាររបស់ថៃអាចឆាបានបាទញាក់មួយពីរបញ្ជូនបាល់ល្អមែនតើបាល់នេះគឺផុតមកខ្សែបំរើកណ្ដាលបាទញាក់តែទៅមួយរួចបាទពីប្រព័ន្ធបំរើកណ្ដាលរបស់កម្ពុជាដូចនេះបាទមកខ្លងបាល់ឡើងមកខាងលើបាទបាល់នេះកងអតាក់មួយស្មើតែខាងកម្ពុជាយកបានដោយកីឡាករសៀងចន្ទធាចន្ទធាអូបាល់ទៅមុខចន្ទធាអូទៅមុខទៀតលើកកាត់បរិមាណលោកថាបាល់ប៉ះដៃអាចញ៉ាំក៏ដែរអត់ពីនៃទេបាទបាល់នេះអូយបាទសងស្ដាយមែនទែនបាទបាល់នេះគ្រប់គ្រងដោយកម្ពុជាចាំតទៀតញ៉ាំមួយតែទៅរួចបាទខាងថៃចាំបានអូមកលឿនលឿនដូចគ្នាតែជើងដួលអាចញ៉ាំក៏ដល់ពីនៃពីនៃខាងកម្ពុជាបាទការរៀបរៀងកីឡាករភិរផាត់បាទជម្រើសបាល់ free kick ជាបន្តទៀតរបស់ក្រុមជម្រើសជាតិថៃបាទគណៈដែលបាល់ foul របស់ក្រុមទាំងពីរគឺពីរលើកស្មើគ្នាបាទបំផ្លងមួយជើងបាល់ free kick របស់ថៃចុះក្នុងតំបន់កណ្ដាលខាងកម្ពុជាអ្នកចាំទីគង់រផាត់ឡើងមកចាប់បាល់លឿនលឿនបាទហើយក៏គប់ស្រាលស្រាលមកស្លាប់ខាងជ្រៃបាទទស្សនាឱកាសរបស់ក្រុមកម្ពុជាមិញមិញចឹងបាទការក្រោះរបស់សៀងចន្ទធាបាទបាល់នេះគឺប៉ះដៃប៉ះដៃក្នុងរបងគុណៈតែអាជ្ញាកណ្ដាលមិនពីដីបាទអាចថាជាការចាប់ដោយបច្ចេកទេសណាមួយរបស់អាជ្ញាកណ្ដាលបាទគឺយើងថាត្រូវតាមលោកអាជ្ញាកណ្ដាលបាទសម្រាប់ការកាត់ក្រីបងលោកមកនៅលើទីលានចារក៏បាទការប្រកួតគឺប្រព្រឹត្តទៅដោយលលូនបាទរលូនបាទត្រឹមនាទីទី12បាទគឺមិនទាន់មានការប្រែប្រួលលទ្ធផលឡើយបាទនៅ0ទល់នឹង0ជំនប់នេះបើសិនកម្ពុជាទុកស្មើបាទគឺក៏មានឱកាសច្រើនទៅកាន់វគ្គបន្តបាទគណៈដែរបើឈ្នះទៀតគឺមានកៅអីដរិចបាទដូចវៀតណាមដែលប្រកួតឈ្នះ3លើកនៅក្នុង Pool A អញ្ចឹងបាទយ៉ាងណាក្រុមថៃក៏ត្រូវការឈ្នះបាទប្រកួតលើកទី3ដូចគ្នាដើម្បីធានាកៅអីបាទវគ្គបន្តទៀតដល់ស្វ័យប្រវត្តិកັບមួយបានល្អមែនទែននៅខ្សែការពាររបស់កម្ពុជាផ្ដាច់មកស្លាប់ខាងឆ្វេងបាល់នេះទប់បាល់ល្អមួយទៅមួយតែខ្សែការពារខាងក្រុមថៃបាទឃ្លៀបាល់ចេញមកខាងក្រៅមកជាការតរបស់កីឡាករបាទស៊ូម៉ាណាហ្សាឡាផេតដូច្នេះបាល់គប់ទួរបស់ក្រុមជម្រើសជាតិកម្ពុជាអាយុក្រោម16ឆ្នាំបន្តទៀតបាទនៅប្រព័ន្ធស្លាប់ខាងឆ្វេងបាទនឹងគប់ដោយកីឡាករស្តានកំហេងបញ្ជូនថយក្រោយបាទខ្លីៗជាបន្តទៀតមកឲ្យកីឡាករសិនកកដាកកដាបោះបាទផ្ទះផ្លាថយក្រោយបាទមកខ្សែការពារបំផ្លោចរបស់ប្រទេសអង្គការរបស់កីឡាករសៀងចន្ទធារបស់កម្ពុជាអ្នកចាំទីចាប់បានទៅហើយរបស់ក្រុមថៃបាទគឺកីឡាករផាធុនតាលីតបាទកីឡាករខាងថៃវាបោកលឿនៗគាត់បោកត្រង់នេះអត់បានបើជ្រុំទេគោលធីកបានទៅខាងអ្នកចាំទីកម្ពុជាបាទតែឱកាសល្អល្អបាទនៅក្នុងតង់ទី1គឺរបស់ក្រុមទាំងពីរបាទមិនសូវជាមានការសុទ្ធចំគោលដៅណាមួយល្អមើលនៅឡើយទេបាទត្រឹមគោលដៅតែគេថាអ្នកចាំទីអាចសគ្រប់បានដោយគេថាងាយស្រួលបំផុតឱកាសសុទ្ធគេថាផិតទីគឺនៅឡើយទេបាទមិនទាន់មានទេយ៉ាងណាក៏គោលគិករបស់អ្នកចាំទីកម្ពុជាកងរដ្ឋផាត់បាទនឹងត្រៀមបដាច់ឡើងទៅខាងលើបាទបំផ្លងមកដល់ពាក់កណ្ដាលតារាងត្រង់នេះខ្សែការពារបាទគេថាព្យាយាមអតៈអាយ៉ាបាទទឹកបាររឿងផ្្លាត់សម្រាប់កីឡាកររបស់ក្រុមកម្ពុជាបាទគឺទូចសំឆៃបាល់គ្រប់គ្រងដោយក្រុមថៃជាបន្តទៀតបាល់លេងមួយមួយបាល់នេះស្រូមកស្លាប់ស្ដាំប៉ុន្តែបាទលឿនមែនតើបាល់ចេញនៅខាងក្រៅប
ាទបាទនេះក៏ផ្ដល់មកដល់អ្នកចាំទីខាងកម្ពុជាជាបន្តទៀតបាទគឺកីឡាករគុងរផាត់បាទលេខ17របស់ថៃបាទមិនមែនគឺបាទរត់មិនទាន់បាល់ទេបាទកីឡាករភីរផាត់បាទនេះហើយអ្នកចាំទីគុងរផាត់បាទរបស់កម្ពុជាបាទគេថាបាទ15នាទីកន្លងផុតទៅលទ្ធផលគឺនៅ0ទល់នឹង0បាទតែទម្លាក់បន្តិចដោយខាងថៃបាទតែខ្សែការពារលេខ8របស់កម្ពុជាកីឡាករឡុងមេងហាវបាទផ្ដាច់បាល់ពោះពោះយ៉ាងណាក៏បាល់នៅអតកណ្ដាលតារាងបាទគឺកម្ពុជាឆាប់បានផ្ទះខ្លីខ្លីបាទជាបន្តទៀតកីឡាករសិនកាក់ដាកាក់ដាលេងទៅស្លាប់ខាងឆ្វេងឲ្យមកបាទទុនសំឆៃបាទសំឆៃប៉ះឲ្យមិត្តរួមក្រុមមកស្លាប់ឆ្វេងបញ្ជូនបាទនេះគឺបាទខ្សែការពាររបស់ថៃបាទព្យាយាមប៉ះបាល់បន្តតែបាល់នេះប៉ះថៃអញ្ញាក្ដាលឲ្យព្រីគីកទៅខាងកម្ពុជាបាទបាល់នេះគឺកម្ពុជាអាចនឹងលេងខ្លីខ្លីបើតែចាំមើលប្រព័ន្ធបាទដែលពួកគាត់រៀបលេងសិនបាទថាតើបោះទៅឬក៏យ៉ាងណាបាល់នេះគឺប៉ះដៃពពោះពោះមែនទេបាទកីឡាករថៃរូបនេះបាទគឺរៀបប្រព័ន្ធទាត់ចូលក្នុងតំបន់ក្រណាត់ខាងថៃបាទនឹងទាត់ដោយកីឡាករលេង23កម្ពុជាបាទគឺជាគំហេងគំហេងមកផ្លាយចូលក្នុងក្រណាត់តែដោយតែការពីថៃឡានទ្រុងបន្តិចគៀសមួយអូយបាទផ្លាត់ទៅហើយខាងថៃចាប់បានស្រូឡាំខាងលើត្រង់នេះក៏បាទរឿងកាត់មកឆ្ងាយទៅហើយដែរបាល់ចេញទៅខាងក្រៅគប់ទូជាបន្តរបស់កម្ពុជាបោះមកលឿនលឿនឲ្យមកទៀតកំហេងបាទទៀតកំហេងទៀតកំហេងបំផ្លងមកស្លាប់ស្ដាំទើសជាមួយនឹងខ្សែការពីស្លាឆ្វេងរបស់ខាងថៃបាទបញ្ជូនជាបន្តទៀតបាទកីឡាករថារ៉ាដុនថារ៉ាដុនទៅមួយទេខាងកម្ពុជាឆាបានទម្លាក់ខ្លីៗឲ្យទៀតកំហេងបាទកំហេងស្រូឡាំខាងលើបាទផុតចកេតហើយអ្នកចាំទីខាងថៃបាទទាត់បាល់ចិត្តខាងក្រៅហើយជាការម៉ាកេដោយសៀនសុភ័ក្ត្រាមិញបាទនេះហើយបាទសៀនសុភ័ក្ត្រាបាទវិជ្ជាបាល់គប់ទូរបស់ក្រុមកម្ពុជាមើលទៅថៃបាទប៉ះកម្ពុជាលើកនេះគេថាចង់ស៊ីដែរតែមិនស្រួលទេបាទអាចនឹងកម្ពុជាប្រាសុទ្ធបញ្ចូលទីវិញក៏ថាបានបាទទៀតគំហេងគប់ទូឆ្ងាយឆ្ងាយឲ្យមកសៀនសុភ័ក្ត្រាបាទដួលអាញាក្ដាប្រដស្រីគីបន្តទៀតបាទឲ្យទៅខាងកម្ពុជាស្រីគីជាតំបន់គ្រោះថ្នាក់ខាងប្រិមិត្តកម្ពុជាគឺក្រោកឈរអស់ហើយបាទចាំអត់ត្រង់មកត្រង់នេះបាទទស្សនារូបភាសាជាថ្មីសៀនសុភ័ក្ត្រាដួលអាញាក្ដាប្រដបាល់ស្រីគីបាទអបការបស់កម្ពុជាបាល់ព្រីគីកៀកនឹងតំបន់គ្រោះថ្នាក់របស់ថៃបាទអ្នកចាំទីបាទចងកំប៉ោយសក់ថៃរបស់អ្នកចាំទីថៃតម្រង់បាទគឺត្រៀមចាប់ឥឡូវនេះលើកចូលតែទម្លាក់ខ្សែការពារថៃឃ្លៀរបាទអាយ៉ាអូដាច់បាល់ឥឡូវហើយដាច់បាល់ឥឡូវហើយបាទមួយទៅលុបពីរខាងកម្ពុជាបិទបានហើយក៏បដិសឡើងមកខាងលើបាទនេះសំគ្រោះស្ថានភាពបានវិញប៊ីតាននឹងសយហើយបាទខាងកម្ពុជាមិញមិញមិនសល់តាបាញ់ញាក់ដាច់មួយទៀតគឺអស់ហើយសល់តាអ្នកចាំទីតម្នាក់ប៉ុណ្ណោះបាទយ៉ាងណាក៏ខ្សែការពារកម្ពុជាទម្លាក់លឿនលឿនបាទរត់អស់ពីកម្លាំងកាយចិត្តបាទតបបំកបាល់ចេញខាងក្រៅបាល់ទុបទូជាបន្តបាទបានទៅខាងក្រុមថៃបាទកីឡាករលេខ10ដែលអត្តកលមិញមិញបាទកីឡាករសានកំហេងបាទគប់ទូសបាទគប់ដោយកីឡាករស៊ូម៉ាណាបាទឲ្យមកបាទប្រយុទ្ធខាងលើឆ្កឹះបាល់មួយពីរអូបាល់ទៅជាបន្តទៀតបាទដោយកីឡាករភីរ៉ាផាត់បាទសូមបញ្ជាក់ផងថាថៃបាទគឺជាម្ចាស់ជើងឯកបាទពីរង្វាន់នេះក្រោម16ឆ្នាំនេះគឺ3លើកទៅហើយបាទច្រើនដងមែនទេបាទលើកចុងក្រោយក៏ថៃបាទបាទនិយាយរួមគឺថៃជាអ្នកការពារតំណែងជើងឯកបាទនៅក្នុងពានរង្វាន់នេះបាល់គប់ទូរបស់ថៃជាបន្តបាទទស្សនាសិនឱកាសរបស់ថៃបាទគៀនក្នុងបាល់គ្រោះថ្នាក់ខាងកម្ពុជាដែរលើកតែខ្សែការពារកម្ពុជាបាទតែតចេញមកវិញបាទមិនមានសំណាងឥឡូវនេះការវិបត្តិរបស់ថៃកាត់ក្រុមបាល់គ្រោះថ្នាក់ចេញទៅខាងក្រៅបំផោសំណាញ់ទីខាងក្រៅបាទកីឡាករលេខ9របស់ថៃបាទគឺខ្សែប្រយុទ្ធអាននុនបាទប្រាសុងផនបា
គាត់ថាសុទ្ធពីចម្ងាយតែម្ដងបាទនៅស្លាប់ហើយឆ្នេរ goal kick របស់ក្រុមកម្ពុជាបាទនឹងទាត់ដោយកីឡាករគុំរ៉ាហ្វាត់កងរ៉ាហ្វាត់បំផ្លោងមួយជើងឡើងមកខាងលើឆ្ងាយឆ្ងាយបាទបាទតែនៅខាងកម្ពុជាបាល់ជាប់ជើងកីឡាករទៀតកំហេងបញ្ជូនឡើងម្ដងបាទកីឡាករសៀមចន្ទធាបាទចេញនៅខាងក្រៅបាទបាល់គ្រប់គ្រងរបស់ថៃ 58% បាទខាងកម្ពុជា 42% បាល់គប់ទូបាទរបស់ក្រុមថៃបាទគឺជាបាល់ free kick ទេបាទមិនមែនបាល់គប់ទូទេបាទជាស្រ័យបាំងវិញមិញចិត្តកកដាផ្លូវនៅក្នុងតង់ទី1មានលទ្ធផលក្នុងការសុបបញ្ចូលទីកាលឡើងនៅឡើយទេក្នុងករណីបើសិនជាក្រុមទាំងពីរស្មើគ្នាភាគរយឡើងទៅកាន់វគ្គពាក់កណ្ដាលផ្លៃផ្លត់របស់ក្រុមទាំងពីរគឺក្រើនដូចគ្នាបាទដើម្បីឡើងទៅកាន់វគ្គពាក់កណ្ដាលផ្លៃផ្លត់ទៅទៅយើងនឹងដេញក្របបាល់ផងអញ្ចឹងសម្រាប់ក្រុមបាល់ទាត់ទី1បើសិនជាប្រកួតចុងក្រោយឈ្នះក្រុមបាល់ទាត់កម្ពុជាក៏មិនបានឡើងដែរបាទដោយសារតែយើងនិយាយពី head to head វិញគឺជាពីការសុបបញ្ចូលទីវិញបាទគឺយើងបោក4ទៅហើយទី1មិនទាន់មានក្របបាល់បោកទៅឡើយទេហើយដូចគ្នាដែរអញ្ចឹងបើសិនជាក្នុងករណីដែលបើស្មើគ្នាបាទបើស្មើគ្នាក្រុមទាំងពីរមានភាគរយឡើងទៅវគ្គពាក់ដែរប្រព័ន្ធច្រើនតែបើសិនជាក្រុមណាឈ្នះគឺដឹងតែធានាឡើងទៅតែមកបាទគាត់បោកមកខាងក្រោយបន្តិចនេះអរគុណដល់អ្នកការពាររបស់កម្ពុជាជាបន្តបន្ទាប់នៅពេលដែលថៃសម្រុកមកបាទកីឡាករសានគីមហេងនេះកាលពីមុននេះកីឡាករថៃបាទដាច់មកមួយម្នាក់ឯងគាត់អត់ចូលទេបើចូលគឺដឹងតែពីដាច់មកហ្មងតែសំឡេងមែនទែនហើយជាភាពបន្តប្រសពរបស់គាត់ជាតិចតិចដល់ល្អរបស់កីឡាករសានគីមហេងគាត់មិនចូលទេសុខចិត្តចាំបិទបាក់បដាក់រត់តាមបដ ாய் របស់ខ្សែប្រយុទ្ធទីផុតគឺគាត់ធ្វើបានសម្រាប់បដ ாய் ខ្សែប្រយុទ្ធញាក់ទៅណាបានបាទអ្នកចាំទីរបស់ថៃចងកប៉ោយបាទផាត់ថនថាលីតហូសុវណ្ណចលោចោះចលោឡើងក៏ចាប់បាល់បញ្ជូនមកឲ្យខ្សែការពារខាងក្រោមស៊ូម៉ាណាសារ៉ាផេតឥឡូវនេះនឹងជាប់នឹងកីឡាករណត្តភុងណាប់ពីតារដ្ឋតាបូរក្សារដ្ឋតារដាលលើកទៅស្លាប់ស្ដាំមើលទៅដូចជាទំនងហើយនេះកាត់មកកណ្ដាលទៅមួយហើយក៏សុទ្ធជាទៀតចាប់ជាប់នៅអ្នកចាំទីកម្ពុជាអេរ៉ាផាត់កំពីតងសុទ្ធមិនធ្លុះគងរ៉ាផាត់របស់កម្ពុជាទេមេរ៉ាផាត់បាទកីឡាករដែលធ្លាប់រកបានមួយគ្រាប់ឲ្យក្រុមថៃនៅពេលដែលថៃកន្លងទៅបានឈ្នះក្រុមបាល់ទាត់ទីមួយខាងកើតត្រង់នេះគឺងាយស្រួលតែវាយកាត់ចូលមកវិញល្អមែនទែនបាទពីកីឡាកររបស់ថៃបាទគូរ៉ាវិតទេសាហើយកម្ពុជាវិញម្ដងរកឱកាសសុទ្ធឲ្យបានពេញជើងមួយគ្រាប់នេះមិនទាន់បានម្ល៉េះទេបាទចាប់បោតនៅបាល់ទីទីទៅខាងកម្ពុជាមានរបស់ក្រុមទាំងពីរគឺបាក់ផៅគ្នាទេបាទហេទីណាតម្លាក់បាល់ហ្វ្រីគីកឲ្យខាងណាចេះចាំមើលសិនបាទកំពុងសឹកគ្នារវាងកីឡាករសិនកកដានិងកីឡាករទៀតជាហេងបាទអញ្ចឹងកម្ពុជាពីក្រោយនៅពេលដែលបញ្ជូនបាល់ចូលក្នុងប្រអប់ទីរបស់ក្រុមបាល់ទាត់ថៃបានគឺតាមរយៈបាល់ហ្វ្រីគីកជាបន្តបន្តបាទ I loveCambodia នឹងសញ្ញាមើលដៃបាទគឺជានិមិត្តសញ្ញាថ្មីមួយទៀតឥឡូវយើងមកមើលការសុបបាល់ហ្វ្រីគីកនេះកោលផុតទៅហើយទៀតគីមហេងពាក់កណ្ដាលផ្លូវនៅក្នុងការប្រកួតតង់ទី1 Pool B យើងមកមើលបាទការសុបហ្វ្រីគីកកោងឆ្វាច់មុខកោងកោងខ្លាំងមែនទែនបាទបាល់មូលគួចចេញទៅខាងក្រៅតែម្ដងតាមប្រកួតវិលជុំទី3រវាងក្រុមបាល់ទាត់កម្ពុជាអ៊ុយ16និងថៃអ៊ុយ16ក្នុងពូល B នេះបាទឡើងទី1គ្រប់3ប្រកួតហើយមាន4ពងដូចគ្នាហើយប្រ៊ុយណេ4ប្រកួតប្រ៊ុយណេអស់បេសកកម្មត្រឹមចាញ់ឡើងបាញ់មិញ4-0តែមកបាទប្រ៊ុយណេរកមួយពងមិនបានទេត្រឡប់ទៅផ្ទះវិញបាទឥឡូវនេះជាប់នឹងថៃកីឡាករភីរ៉ផាត់អូហូហូយបាទធួរអ្នកចាំទីខ្លងតែបាល់ក៏ហើយតិចមិនចំគោដៅទេបាទរដ្ឋការខ្វាថៃក្រោយពេលទទួលពីភិរបត្តិកមីនថងយើងមើលម្ដងទៀតបាទយ៉ាងណាក៏
miền tây miền mỏ cho nên thật thấy bị mỏ khăn tiền tây như vậy để chúng ta chất xuất tạm biệt chỉ ở toàn miền là cả nơi công cả xuất là lao vậy bị chậm gai và đầu tiết bị cái là có phía là phát cầm minh thong chân bị chưa rồi này chậm thì cùng là phát phía là phát phía là phát cặp bên này bạn lấy bạn đặt one two cho bôi đây cái là có an nôn bổ sung phón chạm vào khăn cào với tỏi an nôn อนนท์ก็ประชุมบตจมวยรัชตารัชตาឥឡូវនេះឱកាសជួយបញ្ជើនេះសុខអលោះអុកតោទៅហើយបាទដូចជើងរបស់កីឡាករគោរវិតតាសាបានខ្សែការពារកម្ពុជាបាទសានគឹមហេតុតបច្ចេកទេសម្ដងទៅបន្តែថៃដូចសម្រុកខ្លាំងណាស់បាទនៅក្នុងការប្រកួតនៅពាក់កណ្ដាលផ្លូវក្នុងតង់ទី1នេះឱកាស បាទយកឲ្យឡង់ពីចម្ងាយលើកបកគោទី2ចឹកចឹងទៅបាទគោរវិតកម្ពុជាបាទគោរវិតតាសាបាទគាត់នៅកំពុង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 កំព
บัดกรามอัศวินตึกขังลือนานาประมาณเดบัดกรามนี่ดูต้นมาจึงเขาปีกลาโกอนุนประสงพรรูปวัครบไทยบัดหลงชัยยงคุมเพียมมันต้อนระบบมือครบในลายจีปีประตูรบไทยบัดประตูตีมวยเนี่ยไปโซนเลยตีวอลข้างกันประตูตีปีชนะโปรยเนดารุนสลัมมวยตัวโซนมาจบเชือกรบไทยรัชการควาไทยประจุมาข้างช่วยตุ๊บบาลเจนกลางกลางได้มีรพัฒน์กำมินทองในเยื่อเลื่อนลองเบงให้ควบตู้ต่ออีกสายบรรทัดข้างสนามหายบรรทัดรถไปบรรทัดได้มาในการปีบรรทัดมุนได้บัดกีฬาก็เสียงกันเทียได้จิกสายประยุทธ์ตบกัมพูชีเมื่อเจอบัดเทียบเมียนสายประยุทธ์กัมพูชีหนึ่งเมียนสายกาพีรบไทยทางเยื่อโดยจิมิสเตอร์จึงเมียนบไทยติ้งวิ่งบัดตบบันไดปีกซ้ายกาเปียซูมานาบาเจงกราวมาลองตีนมาไพ่ประปีนาทีก็ลองพัดเตอร์กาประกุดตองตีมวยสวายโรคเจจับแม่ดำใบเทียนนี้กับไอ้ลังเตอร์แวะแปะขนาดไปตรวจเฮ้ยเอ้ากาเปียตบไอ้นี่สุดมันมาหล่อเตมาเสียนสเปียตราลงไปแดกปลาเมาเพลียมเพลียมจังเตอร์ก็ริมดึกเอาดึกสลอนนะบ่มาเปลี่ยนเปลี่ยนเพื่อสัญญามีแต่ลองเปรย์ตรงมันคือรอเนี่ยตรงเนี่ยปวดดังแต่ครั้งนู้นก็ป้องกันประดาวเจ้าประดาวแล้วก็ตดกัดมันมาลองเปลี่ยนเปลี่ยนก็เจอช่วยนี่บัดอย่าเปิดมาสัญญาการปีนี้มีการล้างเตาแวะแปะกันดาไปร้อนก็ชีพประวัติศาสตร์ได้บัดในขนมการประกวดใบปุยดับประมุ่ยได้กรมบางตัวจำนวนเชียร์อายุครองดับประมุ่ยชนะการปีมันพรบล้างเตาดองบัดได้ตำเละโดยอนุนแต่ละนี้ในช่วงหนึ่งชื่อสหสวัสดิ์สหสวัสดิ์ประจูนมอสกัดทางกรมการปีจีวิ่งเตียงปีนายายปีนายายสหสวัสดิ์กีฬาโกการปีจีจับโอ๊ตยืมมือมาโดนเตี้ยบัดนาเปย์กีฬาโกรัชตาพองบัดบักเนียจมูกหนึ่งเตี้ยกิมเฮงอันนี้ผมพลองตำแหน่งมาดาลเตียกิมเฮงเตียกิมเฮงตบมันเต็กตบมันเต็กโอ้ยมันเงี้ยไปไปเงี้ยตดไปป่ะเตียกิมเฮงมาเลยไปไปในดังนั้นแล้วอย่างนั้นก็บานกุ๊บตู่ตะคางกรมอุยดับประมวยไทยเตียกิมเฮงสายบมราสลับทางสนามระบบกัมพูชีตำแหน่งมาเต็กปีรัชการป่ะเตียกิมเฮงบาดใบเนี่ยเลยอยู่ตัดตลกสวาตดาวตีนี่วิ่งเตอร์บันไดรถเตอร์ยังเลื่อนแทบธารดอนบัมพลาวตายกีฬาโกโกรวิทแต่โกรวิทคือตามมาเกย์จบสัตว์เป็นแดนได้กับเพียงช่วยระบบกัมพูชีบัดซานกิมเฮงบัดจบจะมองซานกิมเฮงนี่คือถ้าจำจับโกรวิทเอาจบโกรวิทนี่คือจะสรุปจีเกบอมเปล่ามดแตกมาข้างกล้องรถตะชาบ
Kim Heng đánh tám, Kim Heng đánh đám. Bị chú lên khlay khlay, đồng bào cơ động bàn tuột. Ôi đập rồi môi thái. Sử dụng tổng bốc ôn xa, phải dụng Anun Prasung Phong bên anh. Đồng bào này, tuột phải chênh tên bà nông tư bà. Đảm bây đọc sài sử thang đập hà đi, ở thu vấn đích. Trường Nguyễn Sơn Lũ. Bà mình tuột như anh thế, cứ kì màu thiệt. Mà nhắn mình là thua bạp đi. Rông chăm tục tù lên các bạch chư mình đo thiệt. Bà trung đồng bào cơ động. Dù một chút mà dụ cơ động ประเดกาลที่16บาดในการประกวดบาดตอดอายุครอง16ปีឆ្នាំอาเซียนเกรบาดบาดจรุงเลือกที่5របស់ไทยให้ชมบันไตจันชมบันไตจันอาญากระดาษพลุกระจายจําบาดแพลดบาดจําสัญญาปีอาญากระดาษเติบตอดแต่แล้วนี่อาญากระดาษ ແລະໄດ້ປຸຍັດບັນຕິດຖ້າມີລະດູການຫຼັງບາດບາດຕັ້ງຄືມີການສັງເກດປີອາຍະກະດາຂາຍບັນຕອດ เมื่อเตยกะลาโกลิกปีរបស់ไทยบาดនៅទីចម្ងាយឥឡូវបាទនៅទីចម្ងាយឥឡូវគឺស៊ូបាណាសាឡាផេតបាទបើកាន់បាល់ជ្រុងរបស់ថៃនេះវិញបាទថៃកំពុងប្រេបាល់ជ្រុងដោយកាឡាកោភីរផាត់កាមីនតងលឺដល់បកោទី2ចាប់ជាប់បកោទៀតហើយគុំរ៉ាហ្វាត់ដល់ណាស់ដល់ណាស់គុំរ៉ាហ្វាត់ក៏ចាប់បាល់ជ្រុងបាល់ច្រើនយកបន្តបន្តតែនេះយកទីខាងត្រង់តែពីទីដោយ ស្លាប់របស់កម្ពុជាទៀតទីមេដឹកឡើងដោយសារប្រយុទ្ធតែកាត់មកវិញទាត់បន្តិចទៀតគឹមហេតដេញតាមទៅដើមទៀតគឹមហេតដេញតាមទៅដើមលុចចូលលើលើ2នាក់មក2នាក់ដេញតាមថៃមើលលុចចូលលើលើគាត់ចោលដំបងទៅបាទរួមគៀបសង្កត់ខ្លាំងពេកទៅហើយលេខ5របស់ថៃគឺរដ្ឋការខ្វាថៃបាទដូច្នេះបើគប់ទូជាបន្តទៀតរបស់ក្រុមកម្ពុជាបាទកីឡាករលងមេងហៅបាទជាអ្នកគប់ទូបាទចូលមកខាងក្នុងបាទ បាទបាទសេថយក្រោយបញ្ជូនបន្តទៀតដាច់មកល្អមែនតើមកខាងកណ្ដាលតែមានខ្សែការពារថៃឡើងម្តន់បាទបញ្ជូនបន្តបាទខាងថៃប៉ះបាទមួយមួយល្អមែនតើស្លាប់ឆ្វេងអូតទៅហើយបាទត្រង់នេះបាទឲ្យមកកីឡាករខ្សែមួយយុទ្ធតែខាងខ្សែការពារកម្ពុជាលេខ2មានមែនតើបាទយ៉ូសូហ្វីតតបាល់បាទចេញមកខាងក្រៅនៅលើដំណងបាទជាប្រធានក្រុមបាទសម្រាប់កីឡាករកម្ពុជា បាទនឹងគប់ដោយកីឡាកររដ្ឋឆាខាន់បាទចេញទីខាងក្រៅម្ដងទៀតបាល់គប់នោះនៅតែបានទីខាងថៃបាទដោយសារ32នាទីកន្លងផុតទៅហើយបាល់លទ្ធផលគឺនៅតែ0-0បាទដួលអាញាក្រាបពីដៃថៃបាទប៉ាហ្វ្រីកកំពុងកម្ពុជាបាទកីឡាករទៀតកំហេងបាទជាអ្នកបាទត្រូវថៃប៉ះឲ្យដួល អាហ្វ្រីកក្របកម្ពុជាបាននៅខាងទីខ្លួនឯងទេបាទហើយយកកម្លាំងជើងបំផ្លោមមកបាទឆ្ងាយឆ្ងាយបាទគ្រប់គ្រងដោយទឹកទំហេមកបំផ្លោមមកឲ្យស៊ីនចន្ទធាបាទស៊ីនចន្ទធាបាននៅខាងលើបាទម្នាក់ឯងបាទយ៉ាងណាក៏ពិបាកក្នុងការបាទរៀបរៀងពីខ្សែការពារថៃដែរមកនេះប៉ះចុះប៉ះឡើងជាប់នឹងខាងកម្ពុជាញាក់មួយពីរបាទយ៉ាងណាក៏ទៅអត់រួចដែរ បាទបញ្ជូនឲ្យមកចន្ទធាចន្ទធាឲ្យគឹមហេងគឹមហេងបំផ្លាញទៅជ្រេងបាទលោកទូលីបាទជាយើងលេងទៅសារជំនួយរបស់ទៀតបាទត្រូវតតដោយខ្សែការពារបស់ថៃចេញទៅខាងក្រៅនោះទៅហើយបាទកីឡាករលីកកុយបាទគឺគុំរ៉ាវិចគោរ៉ាវិចបាទបាទគប់ទូខាងកម្ពុជាវិញម្ដងបាទយូយូបានសម្រុកខាងថៃបាទ ឥឡូវនេះអត្តចលាបាល់ចេញខាងក្រៅទៀតបាទឱកាសបាល់ទូបន្តបាទនៅខាងក្រុមកម្ពុជាបាទបន្តពីខាងថៃទៅដល់សម្រុកមានទាំងបាល់ជ្រុងបាទមានទាំងការទាត់ហ្វ្រីកអឥឡូវនេះកម្ពុជាបាទជាយើងវាយបកទៅវិញម្ដងបាទប៉ះមួយមួយនៅតែគ្រប់គ្រងខាងកម្ពុជាអូស្ត្រេលីអូស្ត្រេលីស្រូមកឲ្យចាំធៀចាំធៀម្នាក់ឯងបញ្ជូនមកស្លាប់ស្ដំឲ្យមកកីឡាករបាទសិនកាណាកាណាលើកចុះរបស់លោកអ្នកអ្នកចាំទីថៃ បាទអ្នកចាំទីថៃកីឡាករផាត់ជុនតាលីបាទអាចចាប់បាន
ายสระเรียงไฟได้บาดคุณจองกับปล่อยล้างในข้างเลือบบาดประจำที่ไทยแล้วก็บุกคล้องมาล้างมาข้างเลือบใช่ไหมได้บาดหอยจอบเชิงทางไทยบาดคุณรองสลับดำบาดวิบกเลือดกำเชื่อมร้องแหลกสายกับเพียงมากำเชื่อมตัดจบมาเล่นยากนะปีในบาฟริกิกเดอร์ไฮมาคือในกบายกบายระมัดวิธนาบาดเพี้ยเมเทนบาลีแต่ในซาแต่ในจุ่มเฮียงบาดจังบาลีสนามรุกเป็นซาจุดไม่รอเตียนบาเกธากีฬาก็กำปั้วคู่บาโกโรบิตาซาบากรมไทยคือที่ยืมโอเชเร่บัตรรองนี้ก็ชื่อจุดนัดกรุธนาโมยได้บัตรกรมจุดจุดกัมพูชีร้องดับประมุ่ยชนะบัตรจำเมื่อนักดำตีกงราฟัตบาอาจสังครูบาลหรือก็เติร์ตรมปาระบัตรกรุธนาพักเดียบัตรขณะใดลงอัญญาคณะกงแต่เรียบจอมบัตรได้เอาตัวไปบานตรมตรึบัตรตามกันไล่บัตรได้ลงอัญญาคณะจับโดนเตรียมตัวแบบเมนโกรอบิกหนึ่งมวยให้เมียนกีฬากอล์ฟระดับพักที่ลองเวงและลองสนามก็จำอดอดมาเต้นเต้นไปแต่ต้นวิ่งเข้าการปงสุดช่างง่ายนะเลยโดยโรบิตาซาบ่าชนะกอการบากรมไทยบ่าคุณจะลองคอนเตอร์ตามมาลองเดือดหายบ่าแต่ก็มันจำโกดายได้การต่อฟรีเทียงใบเหม็นบ่าคุณมาแต่แบบคอนตี้บ่าโดนรับปั๊บบ่าในจำเตรียมมาการเชียร์เตรียมบ่พลางลานตะคังเลยតែទូលបាននេះគ្រប់គ្រងនៅខាងកម្ពុជាអោះទៅមុខទៀតអញ្ញាដល់ពីនេះទេបាទចាន់ធៀបញ្ជូនទៅឲ្យជិតទំហេងទំហេងមកផ្លៅទៅបាត់ម្នាក់អាការរបស់កម្ពុជាត្រានេះអូស្លាយកាត់តនៅខាងថៃស្លាយកាត់តនៅខាងថៃបាល់ធ្លាក់មកដល់អ្នកចាំទីខាងកម្ពុជាបាទគឺគុំរ៉ាហ្វាត់បាទអញ្ញាដល់បាទគឺបំផ្លុំកញ្ចែបាទមកមើលខាងថៃដែលកំពុងមានបញ្ហាទៅសិនបាទហើយអ្នកចាំទីគុំរ៉ាហ្វាត់របស់កម្ពុជាក៏តបបាល់ទៅខាងក្រៅដើម្បីថាជាលក្ខណៈ fair play បាទបាទគឺថាការប៉ះគ្នាមិនមិននេះអញ្ញាដល់មិនពីនៃទេបាទចាំមើលថាតើខាងកីឡាករថៃម្នាក់នេះបើអាចបន្តការប្រកួតបានឬអត់បាទសម្រាប់រូបភាពអូដូចជាមានការជាន់ឬក៏ដូចជាបុកទៅខាងមុខបាទអូបុកក្បាលគ្នាបាទកាលគាត់នឹងគាត់ថៃបាទនឹងទៀមតែម្ដងបាទនឹងឈឺដែរបាទបុកក្បាលជាមួយនឹងសាយុទ្ធបាទចាំធៀបរបស់កម្ពុជាមិនមែនអ្នកកណ្ដាលគឺផ្ដល់បាល់ fair play ឲ្យទៅខាងកម្ពុជាបាទគឺគុំរ៉ាហ្វាត់អ្នកចាំទីបាទជាអ្នកតបបន្តទៀតបាទដូច្នេះខាងថៃសល់គ្នាត្រឹម10អ្នកសិនដោយសារតែអានុនបាទគឺចូលទៅខាងអូលោតឲ្យត្រង់នេះបាទសម្រុកទៅឲ្យខាងថៃ2ទល់នឹង4នឹង5យ៉ាងមួយសុទ្ធមកជើងឆ្វេងគុំរ៉ាហ្វាត់ចាប់បានអូមែនទែនបាទតែមិនឲ្យប្រិមិត្តខាងកម្ពុជាខកបំណងទេបាទយ៉ាងណាក៏សុទ្ធចង់គោលដៅបានពេញដែរបាទមកជើងមកនេះទស្សនារូបភាពសាជាថ្មីបាទការអុសសុទ្ធរបស់កីឡាករបារាឆាតាបាទមកជើងនេះខ្លាំងណាស់បាទទៅមុំខាងឆ្វេងឬខាងស្ដាំវិញកម្ពុជាអាចនឹងពិបាកបាទសង្គ្រោះបាទឥឡូវនេះបាល់ជាប់ជើងទៀតទំហេងទំហេងបំផ្លងឡើងមកខាងលើបាល់អត់តន់ចេញក្រៅទេបាទជាប់នឹងកីឡាកររបស់ខាងថៃវាជួយមកកណ្ដាលបាទអត់អូហ្សាយទេបាលីស្លាជួយទៅផ្លាយជិតបោកណាស់ទាត់មកជើងភ្លិចបាទខាងសាវៀតខាងថៃបាយរ៉ាក៏ទាត់ផុតភ័យដែរខាងកម្ពុជាបាទថៃមិនឲ្យសម្រុកបាទនេះមកជើងឆ្វេងចូលទីបាត់ហើយ1-0ខាងថ
Thai và chiến hạ xuất phát với Yoti và ông mông thứ hai và cùng ra phát lực đi. Mình ai xâm cửa bàn tì. Và ở trang mặt đen thang Thai. Mùi xôn. Và chúng ta được biết sai chứ không phải bà ca. Ô phi tà la cơ lên gặp tôi và cùng cô ra bị. Và có xuất bên Yoti đầm rộng. Và mùi tôi là xôn. ตรงใต้นาที39ครับบนไทยอาจสุดบอลโจทีบางมือครบบ่าโอยกันโซนบ้านสปราชาให้ได้กรมไทยบ่าคือรอบบ้านนึงบ้านนาที39รอบนั้นคือ40ครับแต่ม่องบ่าบริษัท39ครับบนโจ40ครับได้บ่าดิฉะนั้นบ่าทุกสนาการประกวดชิงตัวเทียบได้กรมไทยบ่ากระพงน้องมกทางกัมพูชามวยโซนซึ่ง ว่าขณะในการประชุมก็สำหรับตัวเองบางเมื่อกี้นี่คือจิกาปัสเซกนะพลอดบางทางการประชุมถูกถอยไทยในการสำหรับสุขโจทย์ที่บางมกรบเต็มร่องนะก็การประชุมว่ากระพงแต่ริบปอนสำหรับตัวเองร้องบางนี่เสียงจังเทียว่าแต่โยอัตตอนเดชเช่นจะขังไกลว่าในขณะการรบครัวมโยตีระบบโกรวิตาซานี่ก็ครอบระบบเกลางนอลปีครัวภายได้ในโครงการประกวดกระลอกตัว จงตีกรอบออกกรมบัตรจงเรียกจีโร่ดาวประเมินระบบไทยโกรวิตาซาเป็นแบบมือปากกายเงี้ยปากกายสดโดยจะขึ้นบัตรมันยิ่งมีท่าผูกกดมีทมทุ่มแบบเต้นแบบไปเนี่ยนั่นคือเงินโกรวิตาซามุ้ยเงินอนุนประสงค์ทอนมุ้ยเงินตะลากอปีรพัฒน์กับมีทองมุ้ยสนับสนุนปากกายให้เนี่ยเนี่ยปัญจัยเปล่าบัตรจีตะลากอรัชตาทางการบุญเชียร์เยอะคือไปยังไงกล้าแต่ถ้ายืมโนเป็นแต่ยืมจังไปจูดยังปราติดติดมารองร้องทางไทยนั่นคือ รถประกาศโหดรถประกาศโหดยังช่วยการบรรดาบาลปีมาตำหนักการมาตำหนักการบอลยิ่งคือเฉินนะเฉินทางทางไทยบาดเจ็บอาการต่อมาช่วยสตองของทางการบีเอเราไปในจังปีบ่ายไอ้เลือดเนี่ยมาเป็นคนเอามาทำสตองหายมาเป็นเต็มไอ้ทั่วใบบ้านบาดโดยสารบาลดมลงหัวกระบาลระบบสายประโยชน์การบีเอไปใบมันบาดตุ๊กตุ๊กระบบการบีเอลองไปห้าว เมย์ฮาวกุมตำรังตะมุกบัดได้เซียนสเปียตราเล่นกุปตอเทียนเมย์ฮาวกุปปังกระกรอมกับจักรพันพอดีตดจันทร์ตำรังปีกสายกาพีรบไทยบัดเลยแบบปีคือกลาโกธารดอนสอนโฮยาโยฮาธารดอนมาลอดีตบัดประชุนใครๆได้รัชการบ่ายตัวยังเลื่อนอนุนประสงค์พร ท้าเป็นมาติการกัมพูชาเนี่ยปัจจัยลองเมย์ฮาวลองเมย์ฮาวโรเมอร์เนี่ยนะได้ไอประจุนลอยมาเมย์ฮาวตัวปัจจัยตัวประบอกเมย์ฮาวชื่อก็พอดเนี่ยตีมวยแต่จะพุ่มเชื่อป้าเนี่ยตีปีบ้านบ้านฟรีคิกเลื่อนเรือระบบทางกรมกัมพูชาเทียดกิมเฮงอ๋อเต้เทียดกิมเฮงสกัดเมาขังกราวไม่มาตกอ้อยซึ่งกับอะไรจะเนี่ยลาจุยมาตรองนี่คือลองเมย์ฮาวเนี่ยช่วยพอดเนี่ยตีมวยเนี่ยตีปีแต่จะร้านเมย์ฮาวคนแค่จุยเวลาก่อนอนุนประสงค์ทอน เลือกโดยเซนกากระดาไทยเป็นสายการพิธีไทยเจ้าซาฟีโลตายได้กับไทยเป็นสายการพิธีไทยบอลจะนำมันไปตกมันไปตกไปจากมันองเมียนมันเนี้ยเป็นป้าจะเกิดเคลียร์ใบไม้เงินมันตอนรวยเต้บัตรทางเกลากรบอไทยโดยจะชื่อเชิงพ้องบัตร ยิ่งมาเมื่อบอลเดินไปได้เลือกบอลฟรีคิกมาบอลตอนนี้คือยาวซาฟีเลือกตึ๊กไม่แต่ต่อบอลอะไรบัตรไทยกีฬากอไทยเดินไปได้ก็เลือกเชียร์ยิ่งตัดคลีตัดคลีหายก็เละเชิงมาเป็นก็เครียดเชิงยังไม่ลองบัตรกระปงเดินไปเดินมือเล็กดับระบบกรมไทยคือกีฬากอสุงวุฒิไกรกรวน ไกรกรวนเจนจะขังไกรสันเอาจูเป็นเมือบัดขณะในการประกวดนี้คือบาลตู้ระบบกัมพูชาซานกิมเฮงจูจอมอ้อยเฮงตีนาตีนาลึกเดือดหลอกหลอกตะมองบัดจำตรอรู้จิตรกีฬาก็พัดทอนผลิตจัดการ
đánh tam này các đá đánh chạm các đá chạm mà này ở giao sau phi từ lao tiên kim hình tiên kim hình từ chỗ này long mềm háo tiên kim hình của bùa chắc chứng từ chỗ mà to ở tiên kim hình sạ mà to ở lại sân các đá mà cấp bậc đánh xuyên các thiên các thiên cấp bậc thiên từ chỗ mà to ở tiên kim hình này các chốt hoàn toàn về sai cả phía bờ thái su ba na sa la phết tranh sải và tranh từ khăn trải cho mòn ôi tiệm mà tên bánh lên mà không phải trăm mét tiền đâu tì nó bỏ trong thái ấy bật tiền kim hình còn chưa chưa mà tên bật căng bị bẹt cái đá ràng bật sạc đi cho mỗi đường ok là có lòng mềm hàng bật trong đi nó bị đầy sru máu cứ qua tầm mình tích tiết tại slide bật tranh cho mà đồng là nít tê ở bên và lia bằng thêm bằng cớp cái pin này tì bật pin này tì là mấy bằng thêm bằng cớp ແລະອ້າຍມາຫຼາຍຫມອກໃນສອງຊາຍກາປີຂອງກຳປູເຈຍກົງຕະເລງມະດັກຄະນີປີນາທີຈົ່ງກ້ອຍໃນແປກະນາຕາຍໃນຫຼາຍອັນນີ້ໄປຈູນມາឲ្យທຽດກິມເຫງທຽດກິມເຫງໄປຈູນໂດຍລົງເມຍຫາວເມຍຫາວໂຣເມຍທີ່ຕິດສັນຊາຈືງທີ່ຕົວທີ່ທຽດກິມເຫງທີ່ໄປກໍາໄດ້ຊອບຄາບຢູ່ບາດພິຄັນກົມບັນໂຕໄທບາດໂກລະບິດພິລະພັດບາດພິລະພັດບັດປີນີ້ບາດພິລະພັດຈິດກະລາກໍຊື່ງໃນສະຫຼຸພອງບາດ การสปรัดจัดตัวเป็นเจ้าพิจิกาบัสไลสถานเพียบการลื่นบนพอดอะไรนี่ระลอกครับตัวที่มาตัวกับพิจิกาตัวที่ระลอกตัวทำเมียนมนุษย์พาเกียรติบุญเบอร์เนี่ยได้บัตรมาตัวชนะในโครงการประตูนี้กับพงศ์ตะเพื่อนรุ่งระลอกประดิษฐ์เรื่อยๆครับ การตุนรักตัวในตีเลียนบาดตัวเดี๋ยวจะลาทางจีโอลงไปดิจิทัลฟรีคิกระบบตรงไทยจงมองในตองตีมวยบาดปีตะตีคือกรุบหาย ยังเป็นยาคาโรงแรมจะเมกาตบเอาฟรีคิกมวยจอมคราวนี้ระบาดไทยหรือเจ้าเจ้าเนี่ยแจมตีกองระบาดบัดบอลจุ่มมวยเตี้ยบัดมึงมุ่นไปจับบังมันลืมโดยพีรพัฒน์กับมิทองเลือกรอเหมือนเต้นบัดบอลกุยมาว้าวเจ้าเจ้าบังกุ้มแต่เจ้าเจ้าไม่ได้ซ้อมกีฬาโก้ทรงหดใครครูนบัดจะได้ประทานนี่ปัญหาท้ายบัด นับเป็นโลดจับบางใบไม้แถบมาวิ่งคือกระจุกกุ้งจังครูเป็นกระพงจะเบอร์เต็งสันขณะเป็นในกีเตรียมบางตัวจุ่งระบาดตรงไทยจุ่งระบาดจะจำตีเราล้อโดยรับโดยการเป็นเชียร์บาดการประตูไปประตูนี้ที่ต้องเล่นจบที่เราอย่างนั้นก็ยังลงจับเบอร์ครูเป็นครูผมบังตามเป็นการ ต่อตัวไว้ได้ดีแต่จำตีกัมพูชาซอลฟีเนี่ยที่บัตรซอลกีฬาก็สว่างสมน้ำนั่งกีฬาก็ฟุลกิมฮุยที่ได้จำตีเรเซลกรมจมเรจิตอายุเก่ากับประมุ่ยชนะกัมพูชาบัตรมันมีกันไล่ตมเนเต้สำหรับกันไล่เป็นตะโพนบัตรไอเบอร์ในทางบุกเบิกคือในตรังนี่กันไล่ในการซุปรบกีฬาก็โกรบิตตาซา ราฟัตราจะมาเตรียมการปรองกาเต้บัดสนามบัดสนามเตรียมราฟัตคือมันอาจจะกลัวเกิดมาในที่ที่สนามนะจะจำซีรัลออกับจับบอลบอลสนามเป็นเดินโอ้ยจนกลัวสนามระบบกดกริ่งบัดจงไกรบุพพบัดบนลงกริ่งนั่นคือกัดหลุดเจ้าบอลจริงบัดแต่ยังไงมีรูปพิพายไล่จงไกรจะไปเดินเลือกบอลฟรีคิกนะแต่ก็เจ้าบอลจริงบนแผลมอดอกเดียวไม่บัด ชัวร์อยู่กุ้งของสนามบอลกรีกกลางเหมือนเดิมบาดเจ็บโดนไอ้โคลกินห้อย
ជាអ្នកចាំទីឲ្យអុយដល់6កម្ពុជានៅចុងម៉ោងនៃតង់ទី1នេះហើយនេះគឺក៏លោតមកអ៊ូហ៊ុយបាទលោតមកទឹកខុសទំនោរបាទខុសទំនោរទឹកជើងមកឆ្កឹងទឹកក៏ធ្លាក់លើដីក្រិចក្រិចខ្លួនណាបាទជើងស្លាប់បាទអញ្ចឹងហុលគីមហុយបាទគាត់នឹងប្រេចាប់បាល់មួយចុងក្រោយនេះបាល់ជ្រុងរបស់ថៃលើកមកហើយក៏តែឃ្លៀ អញ្ញាកដាលក៏ប្លុកចែកមកចំការប្រគួតនៅក្នុងតង់ទី1មានតែមួយគ្រាប់គត់ដែលថៃធ្វើបានដោយលេខ11កីឡាករគូរ៉ាវីតតាសានៅក្នុងនាទីទី40បាត់ញាក់ហើយអាចជាជន់បញ្ចូលទីបានសម្រេចដូច្នេះសម្រាប់ក្រុមបាល់ទាត់ទាំងពីរបានសល់ការទូទាត់គ្នានៅតង់ទី2ជាបន្តស្វែងរកពិន្ទុឡើងទៅកាន់វគ្គពាក់កណ្ដាលប្រៃព្រាត់ ចប់ការប្រកួតខ្សែចំប្រាំនាទីដំបូងគឺកម្ពុជា1ថៃ0បាទក្នុងការប្រកួតយកស្នាដៃជូនជាតិមាតុភូមិរបស់កម្ពុជាយើងដែរទីជាការប្រកួតនៅក្នុង Pool B កម្ពុជាមាន 6 ពិន្ទុបណ្ដោះអាសន្នថៃមាន 6 ពិន្ទុបណ្ដោះអាសន្នឡាវ 3 ប្រកួតមាន 4 ពិន្ទុទីមួយកកើត 3 ប្រកួតមាន 4 ពិន្ទុ ព្រៃនេះដារូសាឡាំ4ប្រកួតមិនមានមួយបន្ទុកកើតឡើងនៅឡើយទេបាទនេះជាអ្វីដែលក្រុមបាល់ទាត់នីមួយៗទាំង11ប្រទេសបានបំពេញបេសកកម្មនៅរាជធានីភ្នំពេញចាប់តាំងពីថ្ងៃទី 10 ហើយក្រុមនឹងបញ្ចប់វគ្គប្រកួតនៅថ្ងៃទី26ខែកក្កដាឆ្នាំ2016ក្រុមគូប្រីកម្ពុជាបាទឱកាសសុទ្ធ បងយាយពីសុភ័ក្រទេសុភ័ក្រនេះគឺតិចមែនតើបើយើងសុទ្ធបានតែម្ដងគឺសុទ្ថបានប្រាំបីកណ្ដាប់ដងបាទចង់ខ្សែការពាររបស់កម្ពុជាលើច្រើនថ្ងៃនេះបាទយើងអាចមើលមុខរបស់កីឡាករហូលគីមហុយក៏បានដែរអ្នកចាំទីហូលគីមហុយទើបតែដោចូលទេនៅចុងតង់ទី1ជំនួយកីឡាករគុងរ៉ាហ្វាត់ខ្ញុំក៏សូមជូនពរបងប្រុសគុងរ៉ាហ្វាត់ឲ្យបានឆាប់ជាសះស្បើយពីបញ្ហា ក្រុមចាំម៉ោងការប្រកួតបាទពីសំណាក់អាជ្ញាកណ្ដាលលោក Clifford ដៃពូយ៉ាត់ជនជាតិហ្វីលីពីនកំណត់ម៉ោងឲ្យបានត្រឹមត្រូវបាទព្រោះការប្រកួតនេះមិនមែនត្រឹមតែយើងតាមដានតែបញ្ចក់ទូរទស្សន៍ឬក៏បទទស្សនាផ្ទាល់ទេបាទ AFF ក៏កំពុងតែតាមដាន FIFA ក៏កំពុងតែតាមដានមួយនៃការប្រកួតគ្រប់ការប្រកួតទាំងអស់ដែលរៀបចំឡើងក្រោមចំណុះរបស់ FIFA លោកអ្នកដឹងទេថាសមាជិកប្រទេសជាសមាជិករបស់ FIFA គឺច្រើនជាប្រទេសជាសមាជិករបស់អង្គការសហប្រជាជាតិបាទច្រើនមែនតើគិតចុងក្រោយគឺ 206 ប្រទេសដែលសមាជិករបស់អង្គការសហប្រជាជាតិគឺមិនដល់ប៉ុណ្ណឹងផងខ្ញុំមិនថាកីឡាជាការផ្សារភ្ជាប់ចំណងមិត្តភាពរវាងប្រទេសមួយទៅប្រទេសមួយរវាងទ្វីបមួយទៅទ្វីបមួយឲ្យកាន់តែរឹងមាំបន្ថែមទៀត យើងស្លេះត្រឹមនេះយើងបន្តមកដល់ការប្រកួតបើកការប្រកួតបានចំនួន 40 វិនាទីជាងហើយថៃនៅមុខបណ្ដោះអាសន្នលើកម្ពុជា 1-0 ហើយពេលនេះគឺជាបាល់គប់ទូរបស់ក្រុមកម្ពុជា 19 កីឡាករទុនសុំឆៃគប់ទម្លាក់បន្តិចគាត់បកមកខាងក្រោយគាត់លុងមួយជើងឡើងបាទពីខ្សែបម្រើរបស់ថៃនៅសល់ខ្សែមួយយុទ្ធម្នាក់គឺអនុនប្រសុងផនម្នាក់ឯង តាមបិទទៅកីឡាករកម្ពុជា3នាក់ប្រសុងផនដួលហើយពីនៃខាងកម្ពុជាឲ្យបាល់ហ្វ្រីគិកទៅខាងថៃអូយខ្ពស់យ៉ាងនេះលឿនយ៉ាងនេះមានតែបិទ3ហើយមិនបិទជាប់បាទបិទជាប់ហើយក៏ដួលដួលហើយក៏បានបាល់ហ្វ្រីគិកយើងបន្តស្រាត្រង់នេះបាទយ៉ាវសាហ្វីផងឈឺនឹងវិស្ណុផងបាទហើយបាល់ហ្វ្រីគិកនៅពេលនេះ ជាមើលមើលបាទហូលគីមហុយកំពុងរៀបរបាំងការភ័យឲ្យស្រួលហុយក្លំហុយទៅតែចូលលេងជាលក្ខណៈអន្តរជាតិលើកដំបូងបាទដោយក្រុម
ឲ្យដល់6កម្ពុជាក្នុងការប្រកួតឲ្យដល់6ឆ្នាំ2016នេះពេរៈគឺកីឡាករថារ៉ដនសនយូហាលើកដោយថារ៉ដនតែមួយក្បាលនេះខុសទៅទេបើតែត្រូវគឺច្បាស់យល់យ៉ាប់ហើយបាទមិនមិនមើលកីឡាករស៊ុងវុតក្រៃខ្លួនខ្សែការពាររបស់ថៃបាទយើងមើលម្ដងទៀតបាទនៅពេលដែលលើក បាល់មកស្អាតមែនទេបាទមានតែក្រៃខ្លួនហ្នឹងទេបាទតែមានឱកាសចង់ក្រោយបំផុតក៏ប៉ុន្តែតែតខោបាល់ទៅវិញកម្ពុជាវិញម្ដងបំផ្លោពីខ្សែការពារតែធ្វើបន្តទៅឲ្យអ្នកចាំទីដោះស្រាយបញ្ហារត់ដេញតាមដែររកកលាកោសៀងចន្ទធាបាត់ចុះបាត់ឡើង បាត់ដាច់ដោយផាថនថាលិតកម្ពុជាកាក់បានវិញហើយសៀងចន្ទធាកាត់ចូលមកក្នុងអូយបាយជិះផ្លត់ទៅវិញបាទសៀងចន្ទធាគិតថាគាត់សុខឬក៏គាត់ទៅបញ្ជូនមកដល់ខាងក្រោមបាទគាត់ប្រហែលតែប៉ះបាល់នេះវាចង់អស់ចំហទៅហើយដែរនេះចន្ទធាបាទ ว่าอ๋อจังอ๋อจังพอยังตื้อตาอุดบอลเลื่อนเป๊ะจังเนี่ยตัดมาข้างนู้นไรลงท่าละอ้อหรือก็ยังไงนู่นเดินเปียกกระดาษตารางหรือไล่กรุบกรอบไรกรมบอลตัดโอ้ยกับประมวยไทยคือประตูจะสลับช่วยโอกาสมาข้างนู้นเลยดับพรำปีรบกรมไทยครูมาประตูกดปัดเคลียร์ตัวเองโดยสายการเปียรบกัมพูชี ដើមគ្នាចោលឡើងក៏ពីនៃទាំងខាងថៃហ្វ្រីគិកមកខាងក្រុមកម្ពុជាបើថាការប្រកួតបានជាង3នាទីហើយបញ្ជូនតិចៗពីឈើវិសនុអានុនស្លាប់ឆ្វេង លេងខ្លីៗល្អមែនតើឥឡូវនេះថារ៉ដនថារ៉ដនបញ្ជូនមកខាងស្ដាំបញ្ជូនមកខាងស្ដាប់ទប់បានតែលបោតចេញទៅហើយគូរ៉ាវីតអាការរបស់កម្ពុជាវិញម្ដងកັບទាញមកខាងក្រោយទាញបបិលមកជុំទៀតតែឆាប់វិញបានគូរ៉ាវីត ទោរវិបណាបាល់ដែរគោរវិបណាខាងស្ដាំមិនដែរទេបាទគោរវិបណាខាងស្ដាំតែសុតខ្លួនឯងតែម្ដងប្លុកជាមួយនឹងយ៉ាវសាហ្វីបែរមកខាងក្រុមកម្ពុជាវិញម្ដងគុំសុនឆៃសុនឆៃទៅជួយទៅវិញទប់បញ្ចេញតែមិនទាន់សៀងសុភៈត្រាមបាញ់មិញបាទទៅមិនទាន់ពីការទប់បញ្ចេញរបស់សងវុតក្រៃខ្លួនតែបន្តិច សុនឆៃក៏ទៅបន្តទៀតបាទមានតែការទាត់ផ្ដាច់ពីខ្សែការពាររបស់ថៃបាល់ចេញហើយ5នាទីដំបូងក្នុងការប្រកួតនេះថៃនាំមុខតាំងតែពីនាទី40ដោយកីឡាករគូរ៉ាវីតតាសាការព្យាយាមញាក់ហើយសុតជើងឆ្វេងរបស់ខ្លួននៅក្នុងនាទី40 ក្រេបទឹកបន្តិចហើយគប់ទម្លាក់ទៅបាទគឺថារ៉ដនសនយូហាគាត់ត្រឡប់មកវិញដែលជាប់ខាងថៃជាប់ខាងថៃដដែលសុតឆ្វេងវ៉ាឡេបាល់ហើរទៅផុតទីឆ្ងាយថារ៉ដនសនយូហាបាទចៅសុតវ៉ាឡេកាប់មកខាងក្នុងបន្តែខុស មិនដូចតំណងរបស់ខ្លួនហុលគីមហុយអ្នកកម្ពុជារបស់កម្ពុជាមាន3នាក់បាទមានម្នាក់ទៀតគឺកីឡាករស្វាងសំណាងដែលយើងបានឃើញការប្រម៉ូតរបស់គាត់នៅលើកញ្ចក់ទូរទស្សន៍ MyTV ជារឿយៗឥឡូវនេះថៃសម្រុកមកអូឱកាសរបស់ក្រុមថៃជាបន្តខ្សែការពារជាបាត់បានពេលនឹងទីការព្យាយាមការពារ របស់កម្ពុជាហើយឈូសកីឡាករភីរផាត់កាមិនថង
But you remember about it, but the pain that Kailako, Robo Cambodia, San Kim Heng, but the put hand from Thai a duel. The great pain and the Nico Gia Ka behind Tway Dai, Robo, Net Jamti, Rezel, Pol Kim Hoinai, Ata, Net Jamti, Ajakro, Malpain and Tini Pan, Ringo Yana, Kiret, the Kumka, Supay and Ti, Kailako, Sumana, Salapet, Sumana, Salapet, Kiki. สายกาเปียเตประหารจะกดจํานวนการสุดเพนัลตี้พอกระบังสุมานามันออลพลอตเต้ให้นอมบกัมพูชา 2-0 បាទសម្ជាការប្រកួតនៅក្នុងថ្ងៃនេះថៃបានឈ្នះកម្ពុជាថៃក៏មានឈ្មោះស្វ័យប្រវត្តិឡើងទៅវគ្គពាក់កណ្ដាលប្រៃព្រាត់បើទោះបីជានៅសល់ការប្រកួតមួយទៀតក៏ដោយហើយសម្រាប់កម្ពុជាគឺចាំអត់មើលបាទព្រោះនៅសល់មកប្រកួតទៀតបាទជាមួយនឹងទី វៀតណាមកំពុងតែលៀងមាត់ចាំក្រុមលេខ2ពីខាងពូលប៊ីនេះទៅកែបាល់ប្រគួតជាបន្តយ៉ាសូហ្វីសូហ្វីតត់ត្រង់តម្រង់ទៅមុខទុកបន្តិចបញ្ជូនមកជួយឲ្យឡងមេហាវមេហាវអូទៅមុខបន្តិចទៀតឆ្លាស់គ្នាជាមួយនឹងជើងរបស់សៀនសុភ័ត្រាបាល់គប់ទូមេហាវគប់បន្តជួរក្នុងឲ្យសុំឆៃ ແລະខាងໄທមានភាពរវិរវ័យក៏ឆាបបានបញ្ជូនវាយបកមកវិញពីស្លាប់ខាងឆ្វេងអូផតមួយអូផតទៅមុខទៀតអូផតទៅមុខទៀតវាយស្រូកាត់មកខាងស្ដាំបាទគាត់ភ្លៀតបន្តិចទៅតាមបន្តឆ្ងាយទេបាទឆាបយកវិញបាទពីដីសានពីដីសានពីដីសានគឺខ្សែបំរើរបស់កម្ពុជាបាទសុំឆៃបាញ់មិញទៅប្រតិភ្នាជាមួយនឹងកីឡាករគូរ៉ាវីតតាសា ទូទៅរ៉ាវ៉ាទៀតបាទគឺកីឡាករហេងទីណាបាទសូមអរគុណស្រីហេងទីណាបាទលេបាយបាញ់ហ្វ្រីគីករបស់ថៃនៅនាទីទី 54 ពលគីមហុយប្រេយស្រេចតែឆ្ងាយលេងបាល់ក្រោមទេលើកផុតសំណាញ់ទីទៅហើយបាទជាការតតរបស់កីឡាករបាទសហសវៈបាទសនាសាជាថ្មីម្ដងទៀត បាល់នេះគឺរំលងបាល់ទីចេញមកក្រៅឆ្ងាយបាទយារកបាល់នៅតែគ្រប់គ្រងបាទនៅក្រុមថៃរ៉ែសរូមកស្លាប់ខាងឆ្វេងមួយទៅមួយពុកខ្សែកាភីកម្ពុជាយកបាល់បានទៀតបាទញាក់មួយពីរអូទៅបន្តហើយយារកបខ្សែកាភីកម្ពុជាតាមគាត់មកចេញខាងក្រៅតទៅបាទបាទមានការផ្លាប់ដោយកីឡាករហើយសម្រាប់ខាងក្រុមកម្ពុជាបាទគឺលេខ4កីឡាករបាទណាវ៉ាសិននាវ៉ា កីឡាករហេងទីណាចេញមកវិញបាទក្រុមវិញតាកីឡាករស៊ុនណាវ៉ាបាទជាកម្លាំងថ្មីនៅក្នុងតង់ទី2បាទស្របមកកម្ពុជាដូរកីឡាករ២នាក់ហើយបាទគឺតង់ទី1ដូរអ្នកចាំទីតង់ទី2បាទដូរបាទដាក់ខ្សែកាពីបាល់ចេញនៅខាងក្រៅបាទគោលគីករបស់ខាងក្រុមកម្ពុជាបាទអ្នកចាំទីបាទតែចូលចំនួនទឹកក្នុងតង់ទី1មិញបាទគឺគោលគីហុយ ខណៈដែលកងរ៉ាហ្វាត់បាទតង់ទី1គឺមានបញ្ហាជើងតិចបាទមិនអាចបន្តការប្រកួតបានទេ56នាទីកន្លងផុតទៅលទ្ធផលគឺ2-0បាទខាងថៃបាទជាអ្នកនាំមុខបាទគាត់ថាថៃនៅតែបន្តទម្រង់លេងបានល្អដដែលឥឡូវនេះលេងស៊ីចង្វាក់គ្នាណាស់បាទបញ្ជូនតែយានាកោះខ្សែការពារកម្ពុជាបាទគាត់មិនអោយផ្លត់បាទនៅឱកាសច្រើនពេលដែរសម្រាប់ក្រុមថៃ
và Sương Chan Thi ổ phọt muối đua là hai ở nhà đá pin này khang thay và Chan Thi sai bật dứt lấy trầm buồn mà vào Campuchia và là bướn cọt lươn trong khang thay và ai chẳng biên ở dưới tờ xa không cá bật và ba free kick của Campuchia tọt lại chỉ là có tiết cầm hình và cầm hình lượng cho nó bắn ra cả bắc Campuchia nhẹ chạm tì tè mà lai mà tè lên mình thấy mà sắp nhẹ chạm tì nó bỏ thay và ba free kick anh nhang đá pin này lượng cho phù phê và sắp nhẹ chạm thay ở Campuchia bạn từ đó ba free kick từ khán thay bên đó mà rút kiếm cả toát bao và tiệt cầm hình mà trắng đi và cứ nhẹ chạm tì còn lai mà lươn đấy và ra mình ấy bao đó có ba tay bứt thằng trong Campuchia toàn thế Balini slap chui nó bắt rom thái và chìm sầm rock tâm sa tiết và nhẹ bôi pí bình chun clay clay và nơi khnì anh và bình chun chỉ cần to tiết và mọi cái là có Ratchata Pradmo kháng bự chút và tại sai gặp phía Campuchia có mùi chương chui trên mặt kháng Tarasan và toát sông Kro Sathanaka và và cùng bao tu đòi thì là có thấy bà Sumana mà chỉ mình chắc crop bao và người crop nên thì ti ha sấp pí và nó bốc ai ai và từ lửa cam chưa pí sốn anh lấy bao sấp rock lấy cầm cam chưa mình rong và tiết cầm hình và cầm hình bị chun tại port sniet ta hai và cá bọc nên mình ban lo thế và hai cam bị chun và thay trăng đi cầm lo đấy và tập ban sai bị chun hàng cam bị chun ta tụm lẹ một bật toàn đây và và rất chắc chắn bao bao tu bao ai cầm ở Thái và người ta Thái và chuyên gia cao của Nhật và cứ bay lược hỏi và nó vẫn to từ vậy và bẹt đáp đây rót đây xoay của quạt tầm rộng và lên tục môi dân mặc hàng Thái và lên sập rock hàng cam chưa khăng tên mà nó không tăng tiếp và tới bốn mươi rồi bị chun nơi khăng cao và clay clay dân và tại tập lớp mình là sai cả về long bên hào của Campuchia và Campuchia miền Âu Cát và cướp cướp bao bên rồng tại cả cướp cướp bao của Campuchia và này không tăng thì pin này hạ bay đôi mình toàn lo thế và người ta cướp cướp bao tại buổi plate hàng Thái Chà Ban Bình và tự địa đái hàng Thái và Slav hàng Saddam oh và bên hạ bao đi và anh nhà có đáp lòng kinh trai bên đây và thấy và giáo sạp phi và thiên cồng rồi bà Campuchia và cứ cái sản áo kia sai cho thầm mấy rõ tiết bà này cứ kháng Campuchia và có clear bên tay kháng kháng anh nhà có đáp cứ có bên đây và bên đây Campuchia ai bà là free kick và tại kháng Thái Bình và để cho đây tôi sẽ nạp bao free kick vào bao cầm thay ở dụ cầm đập môi cho năm và lược cho món của tôi nạp tại tu và lên trên những kháng cự đại thái và cao bình quân bao cầm và thay đại chủ nhà tại bao kỳ la co anun và anun prasong phón và tôi sẽ nạp phía sai như thế này và nếu còn cạch đấy tại cạch thì là mình toàn tiến bao lâu mới đến mà khang thay cái là con linh tập trăm và đưa rất cho ta áo cả mà thay thì hỏi bạn bắt mũi tại nhà cả đào và cứ có mình lực tung offside đấy áo linh mình đó tại này chăm ti khang trong Campuchia và làm mà chui ban buồn và mình chui bao lâu lo thế và khang Campuchia mà cứ tăng ti pin đi để chúng mình toàn xin sập bạc nữa thì đã có phụ quát và chi diêm và prang prang và bao mà slash đấm và chỉ ngay thay cả yêu bàn và và các bạn chun và bị thay một bên slap khang sđam rồi bao kia và tung bao mà lo mình tên cái là co và Korovic trộm bao tì bay rồi bao thay ắt cả làng tê và nẹt chăm tì và cô Kim Hoi ai sập cơ ban co đặt làm khang lê và ao mọc sai bây giờ xuyên chân thiêng to tiết
บ่าสุจันทีเลื่อนมาแต่เปียงต่อยบ่าสายกับเพียไทยวิ่งบ่าประหารบานเดบ่าสมัยกีฬาของสายเพียแข่งกรรมเชียบ่าเสียงจันทีเลื่อนนะบ่าจะมีโฆษณาการสดบ่ากรมไทยตรังนี่บ่าอัดตอนบานสดของเนี่ยจำตีกัมพูชีบ่าลางมอดายกบอลบานบ่าตะอ้อยเลย7របស់ไทยอากาศร้อยสุดสนามเนี่ยจำตีจับบานโอ้บ่าว่าไทยเป็นจะสมรกชรานเหมือนเดิมบ่าในក្នុងตองที่2นี่ปัจจุบันเอากัมพูชีบ่าอ้ายต่อได้บานโฆษณารูปเรซาอยู่ทําไมបាទបាល់សុទ្ធអេហ្វេអ្នកចាំទីហុលគឹមហុយបាទដឹងចោលក៏សង្គ្រោះបានបាទគប់ទូរបស់ថៃអញ្ញាក្តាពីនៃទៅហើយបាទគឺគប់មិនអស់ដៃគឺផ្ដោតបាល់ឲ្យទៅខាងកម្ពុជាវិញបាទត្រឹម2គ្រាប់បើកម្ពុជាអាចតាមបានក៏ល្អដែរបាទគឺដើម្បីក្រាមមានឱកាសមានសង្ឃឹមកាន់តែច្រើនបាទក្នុងការឈ្មោះទៅវគ្គប្រកដាដូចគ្រាត់បាទបាល់ចេញខាងក្រៅបាទគប់ទូអញ្ញាក្តាផ្ដាល់បាទទៅឲ្យខាងក្រុមថៃជាបន្តទៀតបាទបាទ63នាទីតង់ទី2បាទក្របបាល់គឺក្រុមថៃបាទគឺបន្ថែមបានមួយក្របទៀតបាទសរុបមក2ក្របហើយបាទគណៈនៃកម្ពុជានៅមិនទាន់បានមួយក្របបាល់នៅឡើយទេបញ្ជូនខ្លីៗល្អមែនទែនមកខាងថៃកម្ពុជាស្កាត់បាល់យកអត់ទាន់បានទេមកខាងថៃគាត់មានបច្ចេកទេសគ្រប់គ្រងបាល់បានល្អបាទបញ្ជូនបាល់នេះដាច់ស្លាប់ខាងស្ដាំទៀតហើយកាត់ចូលមកកណ្ដាលខ្សែការពារថៃក៏ទាត់ខុសបាល់បាទខ្សែការពាររបស់កម្ពុជារត់ឡើងលឿនបញ្ជូនបាទឲ្យកីឡាករសុនកកដាបាទទប់ត្រង់នេះកម្ពុជាវាបកវាម្ដងបញ្ជូនត្រង់នេះបាល់ចេញខាងក្រៅទៅហើយបាទទៀតកំហេញនៅក្នុងតង់ទី2បាទគាត់ថាដូចជាគេថាប្រមោអារម្មណ៍បាទមិនទៅបានល្អបាទជាមួយនឹងកីឡាករបាទសៀនសុភ័ត្រាបាទតាមមិនទាន់ស៊ីសវៈគ្នាទេបាទសម្រាប់ប្រព័ន្ធប្រយុទ្ធទាំង2ខាងលើនិងប្រព័ន្ធបំរើទាំង4ផ្សេងទៀតបាទបាទគ្រប់គ្រងក្រាំងខាងថៃវិញម្ដងបាទស្លាប់ខាងឆ្វេងទប់បាល់អត់មានកលោទេបាទខាងថៃបាទហ្វាំង1 2បញ្ជូនបន្តទៀតបាល់នេះគឺអត្តបាល់ល្អមែនទែនបាទអូចរបាល់តាក់បញ្ជូនអ្នកចាំទីហុលកំហុយបដូខ្លួនចាប់បានសាជាថ្មីបាទហុលកំហុយក៏ផ្លត់មួយគ្រាប់បាទខាងបាទឲ្យថៃសុទ្ធចូលនៅក្នុងតង់ទី2យ៉ាងណាក៏គាត់ព្យាយាមមកសង្គ្រោះបាល់បាននៅឱកាសក្រោយក្រោយបាទគេថាមិនឲ្យខាងថៃសុទ្ធចូលគ្រាប់ទី3ទេកណ្ដាលក៏ពេលនេះបាទខាងកម្ពុជាលើកបាល់មកសុភ័ក្រាដាក់ព្រំបន្តិចឱកាសរបស់កម្ពុជាវិញម្ដងបាទស្លាប់ខាងឆ្វេងឡើងមកជួយគ្រប់គ្រងបាល់បានល្អលើកជិតបាល់មកថាទៅហើយបាទពិតជាមិនមានសំណាងមែនបាទខាងកម្ពុជាបាទ goal kick បានទៅអ្នកចាំទីរបស់ក្រុមថៃបាទទស្សនារូបភាពសាជាថ្មីប្រទៀតបាទនេះគឺការសរុបរបស់ថៃទេបាទអ្នកចាំទីហុលកំហុយគាត់ផ្ដួលខ្លួនចាប់បាន65នាទីថៃបាទនាំមុខក្រុមកម្ពុជា2-0បាទគ្រាប់ទី1នៅក្នុងនាទី40ដោយកូរ៉ាវីតតាសានិងគ្រាប់ទី2ដោយស៊ូមម៉ាណាសាឡាភេតនៅក្នុងនាទី52ដោយបាល់ពេនៅទីថៃសម្រុកមកខាងកម្ពុជាច្រើនតែកម្ពុជាក៏ព្យាយាមទប់ទល់បានច្រើនដូចគ្នាដែរបាទបើទប់មិនជាប់មិនលេសសំរបូតច្រើនគ្រាប់យូរនឹងឥឡូវនេះណាវ៉ាបញ្ជូនមកខ្សែប្រយុទ្ធក៏បណ្ដៃឆ្កោយកបាល់វិញបានមៀបខាងថៃរឿងធំបន្តិចផងបន្តមកគឺគីមហុយបាទតែបាទទាញទៅខាងមុខបន្តិចដោយសុំឆៃសុំឆៃបញ្ជូនបន្តទៅខ្សែប្រយុទ្ធឥឡូវនេះចន្ទធាបន្តមកឲ្យឆ្វេងមកឲ្យសុភ័ត្រាសុភ័ត្រាអូបន្តិចសុភ័ត្រាចាប់ចំណុចគប់សុភ័ត្រានេះទៅគប់សុភ័ត្រាជិះទៅជើងបាទថៃទៅជួយកាប់យ៉ាងណោទៅក៏យូសិបបាត់អូនតាហ្គេតសៀនសុភ័ក្ត្រាដែលធ្លាប់រកបាន2គ្រាប់ឲ្យកម្ពុជាក្នុងការប្រកួតកន្លងទៅត្រង់នេះគឺ
จันทีพอดอสไลบ้านรอยเปลได้เซียนสุเพตราบัตรนี้คือออนทาร์เก็ตจังปีรับชะตาพาราดอนอ้อยบ้านประจูนประตอตะอ้อยสายกาเปียเชื่องวิศนุเล่นเนี่ยจำตีก็จับบ้านเราตีนี่ตะเล่นบาลเวย์มันมีอากาศบรรจูนมกนอลกบายกบายตีระบอกกรมไทยตีรัชกันรัชตากับมกรอยมันเต็กพีรพัฒน์จะเล่นสระเคลียร์ใครใครบาลอไหมอันนุ่มอันนุ่มประจูบกันสนามตบบาลออกกัดตะกดาลใบส้มไทยเรากรอบมวยที่ไรในดับมวยกีฬาโกโกราบิตาซาในนาทีที่หกสิบรำไปโกราบิตาซาบานปีกรอบมาในเองยังมือมาเราเทียบเบิร์ดจะไปได้กัดเจนเตอร์บาลอนะไปก็แจ้งเป็นโจตีบาลนอมุกกระเลกรมกาบเยียใบตัวหนึ่งโซนบาดนี่กองระบาดกองเชียร์ระบาดไทยบาดคือกดโฮมอกกึลกึลอปอซาโตระบาดกรมไทยโอ้บาดยมันส่งมาเชียร์สไลน์ได้ปีนี้สุดเป็นโจตีไม่แม้เลยดับมุ้ยคือเลยดับประปีบาดเลยดับประปีกันแล้วก็พีรพัฒน์กำมินทองพีรพัฒน์กามินทองกาปีประกวดมุนกรอบบานมาครบได้ในปีได้กรมบาลตัวไทยชนะบรูไนนั้นแล้วนี่กรอบบานมาครบที่ไรมันปีกรอบได้มันยังหกสับปะรดไปในตีไทยนอมุกกัมพูชีไปจนถึงโซนนี่ว่าท่าเกี่ยวกรมกาเพียสำนายจึงไอ้คือท่าปัดเลงใบจังมันกรมกาเพียสำนายจึงไอ้ป้าจมื่นกรมมาจับเตะจังในมีนเรื่องราวประตูที่ในซอลเปิลชานะมาในขนมกาพระราชาไอ้ทางกัมพูชีรบปราติดในกำไบกรมไทยติดเมื่อมาเยสฟีท่านบรรจบบำเพ็ญพิจิตรง่ายจำลองกิจการบรรจุเช่นไปเชิงระบกโกรวิตาซาไอ้เป็นประโจตีโดยพีรพัฒน์กำมินทองจังเกิดตรมธรรมในกรมไทยประกาศจังในยิธาอัดต้นระบบประกอบที่บังประกุดตีมุ้ยประกุดตีมุ้ยชนะตีม้อใบโซนอลโบเตดับไปหมกปักกรมบริเนบุยโซนอลโบเตียบังดับไปหมกปักกรมกัมพูชีแล้วก็พงดับไปโซนอัดระบบกรมปาร์ตี้ธรรมดาไอ้บ่ถ้าบรอยเน่คือบรอยเน่ระบบรหัสมคือปลายครั้งบาดปลายครั้งก็ถ้าสนทุในการควบคุมให้นุ่มใบกู้บัตร
My TV live on my goals. I can go mount from my brick on a morning new coat, thought my good. I will come out, thought some half more age in Vietnam. Mount from my brick will start all a big, but I don't pay Mount Baigala, go me and my boy Philippines. I mount from Muigala, go Australia, but go to my Malaysia, but. ประกวดដើម្បីបញ្ចប់ជុំនៅក្នុងពូលអេស្អែកនឹងលេងបីប្រកួតនៅអូឡាំពិកបាទអញ្ចឹងបងប្អូនក៏អាចចូលរួមទស្សនាដោយផ្ទាល់បានបងបំបីព្រឹកបងបីកីឡារុស្ស៊ីនឹងម៉ោង អើក្រុមបាល់ទាត់ថៃមកដោយចូលមិនទាន់បានមនទីផងបាទជីណាវ៉ាត់សមអកាសនៅពេលដែលស្រូបាល់ចេញពីខ្សែបំរើកណ្ដាលចឹងទឹកចិត្តរបស់កីឡាករកម្ពុជាយ៉ាងណាក៏នៅកម្ពុជាយាមតស៊ូបាទយាមតស៊ូបន្តទៀតបន្ទាប់មកជាមានការនាំមុខច្រើនបណ្ណាក៏ដោយយើងនឹងសល់ការប្រកួតជាបន្តយ៉ាងហោចណាស់គឺនឹងសល់មកប្រកួតជាមួយនឹងក្រុមបាល់ទាត់ទីមួយក្នុងក្រុមមួយ16របស់កម្ពុជាព្យាយាមរកឱកាសឈ្នះទី1ដើម្បីក្លាយទៅកាន់វគ្
របស់កម្ពុជាយ៉ាងសាហ្វីបដាកាត់កណ្ដាលណាវ៉ាកំពុងដេញដែរបាទធំជាងគេនោះគឺណាវ៉ាហើយរបស់ក្រុមអ៊ុយ16កម្ពុជារីឯខាងថៃដូចជាធំស្រស់បាទដល់ពេលគេនាំមុខជាងទៀតថៃបកកែសុទ្ធជាងទៀតមើលទៅថៃដូចចង់ធំធំបាទតែមិនខុសគ្នាប្រមាណទេណាតែមើលទៅគេក្រាស់បន្តិចមែនមើលគ្នាមើលគ្នាបញ្ជូនលេងខ្លីៗដែរបាទលេងដោយមិនមានការបាក់ទឹកចិត្តឡងមេងហាវមេងហាវទុំសំឆៃកំពុងតែចាំនៅខាងឆ្វេងណាបាទមេងហាវក៏បញ្ជូនចុះក្រោមឲ្យកាប៊ីតែនក្រុមសាហ្វីវិស្ណុបញ្ជូនមកកណ្ដាលបាទមកឲ្យកកដាលើមកក្នុងតំបន់គ្រោះថ្នាក់ជីណវ័តអូមែននេះរដ្ឋតាបាទជីណវ័តចាំនៅមុខឯនោះតម្លាក់មកឲ្យគូរ៉ាវីតរដ្ឋតារុញមកខាងក្រោមតែការពារលេខ10នេះមានធំជាងគេទៀតបាទខ្ពស់ខ្ពស់មែនតើលេងបលែងចុះឡើងចុះឡើងមុននឹងកម្ពុជាឆាបានតែកណ្ដាលផ្លុំកចែហ្វោតចាប់ហ្វោតមួយសិនហើយកម្ពុជាបានកាត់លឿងមួយហើយខាងក្រុមកម្ពុជាមានការប៉ះទង្គិចឲ្យកីឡាករថារដនសនយូហាដួលបាទត្រង់នេះគឺក្រាកគ្រាបន្តិចដណ្ដើមយកបាល់នេះគ្រូវឹករបស់កម្ពុជាបាទគាត់ថាមិនក៏គួរមិនក៏ទៅជាអញ្ចឹងបន្តវ៉ាជាមួយនឹងមន្ត្រីទី4អាញាកណ្ដាលតែការតវ៉ាបាទត្រឹមជាការតវ៉ាលទ្ធផលគឺនៅតែជាលទ្ធផលដដែលបាទនេះលេខ4របស់កម្ពុជាគឺកីឡាករសឹតណាវ៉ាសឹតណាវ៉ាកីឡាករបំរុងផងបាទដែលទើបតែដូរចូលនៅប្រហែលជាជាង10នាទីមុននេះ75នាទីកន្លងផុតទៅការប្រកួតវិលជុំទី3ពូល B រវាងក្រុមបាល់ទាត់ទាំង2បាទថៃកំពុងទៅនៅមុខកម្ពុជា4ទល់នឹង0បាទទស្សនាការប្រកួតជាបន្តទៀតបាទខណៈដែលបាទគប់ទូរបស់ថៃខ្សែការពារខាងកម្ពុជាបាទធ្លាបដាច់ឡើងមកខាងលើបាទគេថា4-0គឺពិបាកតាមមែនតើមកនៅក្នុងតង់ទី2ទៅហើយណាមួយគឺនៅសល់ត្រឹមតែជាង15នាទីតែប៉ុណ្ណោះបាទអាញាកដោពីនៃទេបាល់នេះឲ្យលេងជាបន្តបញ្ជូនបាទវាយកែងមកល្អមែនទែនអូទៅមុខទៀតបោះផុតឱកាសរបស់ក្រុមកម្ពុជាបាទបញ្ជូនមកស្លាប់ខាងស្ដាំបាទទៀតកំហេងស្រួលជាបន្តទៀតបាល់ត្រង់នេះគឺចេញទៅខាងក្រៅទៅហើយបាទរត់មិនទាន់បាល់ទេសម្រាប់កីឡាកររបស់កម្ពុជាមិញមិញបាទកីឡាករលេខ12សិនតាក់ដាបាទណាមួយរសារតែបាល់នេះគឺស្រួលខ្យល់ចេញទៅខាងក្រៅស្រាប់បាទបាទដូច្នេះបាទសង្គមសង្កេត 90% ទៅហើយបាទសម្រាប់ក្រុមថៃក្នុងការឈ្លោះទៅវគ្គបន្តទៀតបាទ
ប៉ាសេជីវតោឱកាសរបស់ថៃស្លាប់ឆ្វេងទលាយហើយស្លាប់ស្ដាំនេះក៏កាន់តែទលាយបាទចាំមើលគាត់បញ្ជូននេះខាងណាបាទបាទសង្កេតញាក់ចូលបន្តទៀតលើកបាលនេះទើសខ្សែការពាររបស់កម្ពុជាយ៉ាងណាក៏ខាងថៃចាប់បានប៉ាសេខ្លីៗបាល់គប់ទូបាទរបស់ក្រុមកម្ពុជាវិញម្ដងកម្មតាក់របស់ក្រុមកម្ពុជាវិញម្ដង បាល់គប់ទូរបស់កម្ពុជារបស់ចូលគប់ចូលខាងក្នុងបាទបោះទៅក៏ខាងថៃបាទគាត់នៅតែគាត់ថាអាចដណ្ដើមបានបាទញាក់ផុតល្អល្អបាទសម្រាប់ក្រុមថៃបាទបច្ចេកទេសរបស់គេបាទទទួលស្គាល់ថាពិតជាល្អមែនបាទបំផ្លោងបាទនេះគឺផុតឆ្ងាយទៅហើយបាទបាទគឺផុតខាងទីរបស់ខាងកម្ពុជា បាទបាល់តាត់ក្នុងបុតគោលគីកបាទបាទអ្នកចាំទីខាងកម្ពុជារបស់ពលគឹមហុយបាទ77នាទីលទ្ធផលគឺ4-0បាទថាគ្រាប់បាល់8មីនេះគឺរកបានគេថាស្រួលមែនតើបាទតង់ទី2 3គ្រាប់ទៅហើយបែរណាខោកម្ពុជារបស់យើងបាទគឺគាត់ជាសម្រុករបីសុទ្ធយកគ្រាប់បាល់បាទកាត់កងមកវិញបាទកុំឲ្យថាក្រុមញូវនៅមុខច្រើនពេកបាទ ไอ้ยะบรรดาบาลดวลข้างกัมพูชาญาณาก็พยายามปลูกคลุนมายกบอลทางไทยได้มากดเลยมาสบายๆบาลกุบตูรบกัมพูชาบอลมาขนงไอ้ยะไปจูนมันรอเตียนบาไทยชาบ้านทางไทยได้มากาบรรดาบาลก็รอกาปะบาลก็รอบา ជើងទីចងាយត្រង់នេះចេញទៅខាងក្រៅដែរហើយបាទការសុទ្ធរបស់កីឡាករកម្ពុជាគឺកីឡាករជួនវិស្ណុទស្សនារូបភាពសាជាថ្មីប្រទេសរបស់បាលីគឺសុទ្ធពីចងាយតែម្ដងបាទគណៈដែរកីឡាកររបស់ថៃក៏ស្លាយកាត់តន់ប៉ុណ្ណេះបាទនេះអ្នកចាំទីរបស់ថៃកីឡាករបាទផាត់ឈុនតាលីតបាទពូសុវណ្ណ ខ្លាំងមែនតើបាទទូងបាល់ឡើងខាងលើឆ្ងាយបាទខាងថៃសម្រុកទៅទៀតហើយបាទស្លាប់ស្ដាំទៅលឿនខណៈដែលខ្សែការពារ4រូបរបស់ខាងកម្ពុជាបាទទម្លាក់ចុះមកបិទអស់ហើយបាទខ្សែបំរើកុំមកជួយអមពីក្រោយបើជាប់ជើងទៀតកុំហេរបស់កម្ពុជាបាទមកស្លាប់ខាងឆ្វេងបាទអូសទៅមុខបាល់ឡើងមែនតើបញ្ជូនស្រូបាល់នេះឲ្យមកក្រៅបាទជឿនទៅភាក់ត្រាទៅភាក់ត្រាញាក់មួយពីរបាទនេះចេញទៅខាងក្រៅ បាល់នេះចេញទៅខាងក្រៅបាល់ជ្រុងរបស់ក្រុមកម្ពុជាបាទបាទយ៉ាងណាក៏រំពឹងថាបានមួយគ្រាប់ឬក៏ពីរគ្រាប់សម្រាប់កម្ពុជាបាទក្នុងការស្ដារមកបោះឡើងវិញបាទទៀតទំហេងបាទជាអ្នកតតបាល់នេះបាទទៀតទំហេងលើកចរមាល់វឌ្ឍនាអូគាត់ជ្រុលមកឆ្ងាយយ៉ាងណាក៏បាល់នេះកម្ពុជាបាទរត់ទៅយកទាន់បាទ ហើយក៏បំផ្លោងមកសាជាថ្មីតែទូលបាល់ចេញខាងក្រៅបាល់ហ្គោលគីកបាទរបស់អ្នកចាំទីខាងថៃហើយជាការតែពីសំណាក់ប្រធានក្រុមបាល់កីឡាករយ៉ាសាហ្វីទៅថាបួនត្រូវសូនមកថៃនៅមុខកម្ពុជាបាទថាជាជ័យ ដែលបណ្ដោះអាសន្នបាទនៅក្នុងការប្រកួតនាទី3ក្នុងពូលB របស់ថៃបាទបន្តទៀតហើយក៏រងចាំការប្រកួតបាទនៅក្នុងពូល A ចាំបន្តតើតើក្រុមណាបាទឈរនៅលេខ 2 បាទក្រុមលេខមកខុសគោដៅការសុទ្ធពីចម្ងាយបាទកីឡាករទៀតកំហេង បាទទៀតគំហេងការប៉ះប្រយុយទេបាទប្រព័ន្ធមានឱកាសសុទ្ធជាងងាយល្អជាងដែរតែការនោះគឺបានខ្សែការពារជួយតែត្រង់នេះមួយជើងស្ដាំគឺជាងងាយបាល់ធ្លាក់បាទបាល់ធ្លាក់បាល់អត់ហើខ្ពស់ទេបាល់ធ្លាក់ដែរតែធ្លាក់ខុសគោលដៅបាទកូនរបស់ថៃបាទតែមួយជូនបាល់គ្រប់គ្រងខាងកម្ពុជាជាបន្តទៀតបាទអូសបាល់ទៅមួយជូនទៅស្លាប់ខាងស្ដាំបាទទៅលេងមែនតើការប្រកួតបាល់ទុំសុខថៃឥឡូវស្លាជ្វេងស្លាជ្វេងអូបាល់នេះ
ជ្រលើកជ្រលសុទ្ធបាទមិនបានសម្រេចទៀតហើយបាទលេខ 12 របស់កម្ពុជាបាទកីឡាករស៊ិនកាក់ដា រូបភាពទីថ្មីម្ដងទៀតបាទមកជើងនេះខ្លាំងមែនទែនបាទចូលឡើងបាទថៃស្រុកទៅទៀតហើយបោះមកស្លាប់ស្ដាំបាទទម្លាក់មកល្អមែនទែនហើយអ្នកតុបបាល់នឹងក៏ល្អទៀតបាទញ៉ាក់អូចរបាល់ថាស្រួលស្រួលកាត់មកកណ្ដាលក្របបាល់ទី 5របស់ក្រុមថៃគឺរកបានសម្រេចបាទដោយកីឡាករជីងណាវ៉ាត់ Rosame Pramton Cambodia បាទមិនមានការភាពវាបកទៅ3មួយគ្រាប់បាទសារៈរូបភាពខ្សែជិត3មួយទៀតការត្រង់នេះខ្សែការពារចំនួន 5 នាក់បាទនៅក្នុងបុតមិនអាចធ្វើអ្វីខ្សែ វិយុទ្ធ 2 នាក់របស់ថៃបានបាទសម្រាប់ក្រុមថៃអាចនិយាយបានថា 100% ហើយបាទក្នុងការឡើងទៅបន្ត ថា 5-0 ហាប់ដូរបាទសម្រាប់ក្រុមកម្ពុជាបាទចេញបាទគឺជាការ ដកប្រយុទ្ធដាក់ការពារបាទសម្រាប់ក្រុមកម្ពុជាបាទការពារក្របបាល់កុំឲ្យមានច្រើនពេកបាទបាទជាយុទ្ធសាស្ត្ររបស់គ្រូបង្វឹកខាងកម្ពុជាដែរបាទទោះបីជាគេសុទ្ធចូលច្រើនបាទគាត់នៅតែថារៀបប្រព័ន្ធការពារបាទក្រុមថៃបាទទម្លាក់មក លេង 1-1 មិនបង្ខំទេបាទ 5-0 ហើយ លេង ប៉ះ ខាង កម្ពុជា ឆាប់ បាន អូ អត់ បញ្ជូន ទេ បាទ កីឡាករ ទៀត កំហេញ បាទ ទៀត កំហេញ បាទ នេះ បាទ គាត់ បញ្ជូន បាទ គ្រាប់ បាល់ ទី 1 របស់ កម្ពុជា នឹង កាត់ ឡើង តែ នៅ ពេល ដែល គាត់ សម្រេច ចិត្ត ញាក់ សុទ្ធ តែ ឯង គឺ បាល់ បែរ ជា ទឹកកំហេងមួយហើយមានពីរអ្នកទៀតបាទត្រង់នេះបាទមានកីឡាករប្រធានក្រុមផងមានចន្ទធាផងមិនបានសម្រេចបាទសោកស្ដាយមែនទែនគណៈដែលអ្នកចាំទីមរុបាទរបស់កន្តាលីតបាយណាក៏ បាទយើងមានទស្សនាក្របបាល់ទី 5របស់ក្រុមថៃសិនបាទគ្រាន់តែបញ្ជូនមកគឺលើកបានសម្រេចបាទត្រាតតបំពងសំណាញ់កីឡាករជីណាវ៉ាត់កំមិនតាន់ក្រោកបានទេសម្រាប់អ្នកចាំទីរបស់ថៃ បាទគណៈដែលបាទខាងបន្តទៀតបាទគឺបាល់ជ្រុងនឹងតបដោយក្រុមជួយជាតិកម្ពុជាវិញម្ដងបាទបាទចំណុចដែលមានការយកជើងតិចបាទពីកីឡាករទៀតគីមេហើយក៏ចង់ប៉ះមកសាហ្វីក៏ប៉ះតិចនេះជាមួយអ្នកចាំទីអញ្ចឹងក៏ goal kick ទេបាទអញ្ញាក្ដាលហើយ goal kick ទៅខាងក្រុមថៃពេលវេលារសល់តែ4នាទីជាងទេនៅក្នុងក្រុមកៅសិបនាទីហើយបាទថៃកំពុងតែសាងនៅប្រវត្តិសាស្ត្រដល់ល្អ3ប្រកួតឈ្នះទាំង3ប្រកួតមិនរបូតមួយគ្រាប់សោះអញ្ចឹងការឈ្នះកម្ពុជា 5-0 ត្រឹមពេលនេះបាទគឺធ្វើឲ្យថៃឡើងដល់9 ពិន្ទុពេញហើយសុទ្ធចូលគេចំនួន 9 គ្រាប់ដែរបាទ ពីការជួបតែ3ប្រកួតអីអញ្ចឹងថៃសល់មក 9 ទៀតពេលតែប៉ះជាមួយឡាវនៅថ្ងៃទី 19 ថ្ងៃសកខាន់ស្អែកបាទគប់ទៅទូលលឿនបាទទៀងចោះទីឡើងជាប់នឹងកីឡាករប៊ុននូ
บนลูประจุมากันได้นั่นซูมาน่าแน่มวยกับพวกมาดูได้เงี้ยมามือข้างกราวิสันเงี้ยมามือกะลาโกซูมาน่าซาลาเพชซูมาน่าสายกาเปียไทยก็จะเนี่ยสุดเปย์นางตีบานเหมือนครบครึ่งจำลองแปมครบไปกรมไทยการปีนตีห้าสิบปีซูมานาซาลาเพชปะปิงปะปะไม่ได้บันวดชูตอนนี้เราอยู่มาเบอร์มั้ยคือซูมานาเตจีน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 มาเชียงพังอ๋อมีแต่รถแบบเนี่ยตัวสิกุ้งเตจแบบแล้วก็ตัวสิกุ้งทางการบัญชีปะอะไรนั่นเสร็จต้มปังมูลปังมูลเลี้ยงก็เช็ดแต่ลำเกลแต่มกแต่ลากอก็เช็ดแต่มีกาปักเนี่ยเรื่อยๆมาไปกรอบบาลไทยก็เช็ดการลางตะเตียดกบตุ่มแหลมมาข้างกล้อมดันตามข้างกล้ามไปเชื่อดันตามเมย์ฮาดันเมย์ฮาดันก็ลากอทอร์ดอนบรรทัดบรรดาบรรดาตามสายบรรทัดเช่นจะข้างกลางจีนวัดกับเจนตะช่วยตุ๊บมันล้อบาลเจ๋งแบบพีระพัดแต่เป็นทองจังกะลาก็ซูมานาสลาเพชรใหม่ใหม่แบบโดนใจย้ายจำนวนวันใดเลยตับบุ้นเลยตับบุ้นนี่คือกะลาก็พัฒนอนทางพัฒนอนเตียงวงตะดอนปาบาลจิเลดมงสาสวัสดิ์เล่นใครๆกระตือแต่กระปงแต่นอมมุกจังเลยยังไม่กระตือกระทันเลยไม่กระตือที่ประจุนทางขนมจะได้จีนวัดกัดมากระดาเนี่ยมันได้นำมือเจอรีเทียประมุ่ยตัวหนึ่งโซนสุดบรรยากาศที่ดอยกีฬาโกโกรวิตตาซาประมวยตุนโซนในนาที8สับประมวลปีครอบมาได้ไอ้ในโครงการประกวดนี้บัดสุดปีอาศิปีพองจะถ้าตกบาลอ้อเตียงมันได้ใครก็เตี้ยมือเชิงพอดใดเนี่ยจำที่โพลกิมฮอยประมวยโซนประมวลปงครอบบาลดับครอบมันระบบมันครอบซะนี่มันตุ่มน้องจะกรมกาเปียตุ่มในจึงไอ้แมนแมนนะมันจะลองกรมบาลตอนนึงซีอยากคะแนนแต่เลยโอ้ยดอกประมวยนั่นคือไทยนั่นมันเปลี่ยนจานจีเก้แบบเปลี่ยนใบเครื่องแต่กรมบาลตอนออสเตรเลียกรมบาลตอนเวียดนามก็คงแต่เป็นครั้งได้ยุโรปบาลเคยผู้ก่อเลยมาต่อเดียดจังกับเล็กบาลสายตุ้งสิงห์ชนสายมีการประกวดใบกู้ตั้งเดียมมาบุ๋มใบปรักแบบในเปรย์กลาตันกีโอลเปย์แบบประลมลางคือเวียดนามปะสังกปัวมาโรซิลบันเต็คือเมียนมาปาฟิลิปปินส์เฮยุกเตจิตคือออสเตรเลียปามาเลเซียจากการประกวดบอลจุ่มบรรจับบอลเอเปเปเลียบันไทยมากรุ๊ปในการประกวดนี้คือใบนาทีกอดตูงล้างก็มันมีนานาถัดท้ายใครตะปีเนี่ยจำตีโหลดมาจับจวบเตะมันเย่บันเต็คตอดปัดแต่มาองนี่คือจักรตอดแปนพอดปีใดเนี่ยจามตีระบบกีฬากโกรวิตตาซาเมย์ฮาวเกียร์ตะสนามบรรจุเชือกบรรจัยพองไปไว้บอลมาเวงเล่นบอลสู้บัดจอบในเสื้อวิษณุวิษณุตอดปบกจุ้ยกีฬากไทยวิษณุระดับบัดตอดโจลมาขังกระขังขนมวิ้งเอาคณีระบอกล้วนประจูนประตองแซมรับเมียนมาเนี่ยดูแลได้แต่มันตัวมีกาเป็นในเอเต้บัดตัดเจ้าแต่มาโดนนำไปมือสถานอภิบาลเวลาโคไทยมารูปบัดประมวลกระเพื่อได้ไอ้ดับประมวยยังกุศลากาประทุดกับประทุดน่ากับเมียนประมวลกระเพื่อได้บัดผู้ผู้คนในยุคชุน
การฝึกหัดในมาจำนวนคือการดอลการสมนตีวิจารณ์เมื่อฮอตมาสำหรับพวกกดเมนเทนสถานพิเศษประบอกกาเกลากอมรูปประบอกกรมไทยบัดรูปแปดอายุเลือกเจนจากกลางสายบันเทิงประกาศประกุดก่อเฮียบแต่หนึ่งมาจอมตาหายได้ไปไงนี่บอมโพแดกอมโตรประบอกกรมจุลยุทธ์กัมพูชีบัดรวมแจงพยมบาลได้เชียนนาทาธิบายฟองได้ดูก็ขอจัดบัดขอจัดจุพูรัตพอลได้ไทยบันไว้หลบโจมไว้ขังจราอันเหมือนแต่มาเราได้ผมมวยกรอบยังสังคมท้าปอนปอนบัดโอ้ยดาวประมุ่ยหนึ่งกี่ยี่มรู้อากาศยังน่าก็ได้มาสัญญาจังมาประกวดนี่คือยูโรสลากาดำไปมาประกวดนิดลาวตะการแวะแพร่กระดาไปพรอดบัดเดี่ยวใส่คือเปิลตะปาจมูกหนึ่งกรมบาดตรวจตีมัวขังการนู่นบัดแต่ไทยก็บรรยายที่คือกดก็จังตามมาซองสักเหมือนนั้นนะบัดพวกขายประมุ่ยปากเนี่ยมันจะเพียบอันตรายจีดโอ้ยดาวประมุ่ยกัมพูชีใช่ไหมโอ้ยดาวประมุ่ยไทยบัดจังไอ้ไทยก็มาปังเนี่ยขายผมเปิลคือไทยมาซองสังเวียนจะมาตูตัวนั่นไปยังยังถ้าตูตัวเสียคือรวยเคลียร์เตะบัดการไปขายประมุ่ยตอนนั้นกัมพูชีตือดาวประกวดมาตะเพียบในประเทศไทยบัดอายากระดาก็พร้อมกันใจประจอมการประกวดได้นะออบอสาโต้นกรมบาลตัวไทยล้างแต่การเวะแปะกระดาไปปลอดเชื่อบรรทออบตัวไปเชียร์ซอกาประกวดมวยประกวดเดียวกันเลยเนี่ยสุดบรรโจที่มินกลาโกสุมาณาซาลาเพชรมินกลาโกกุรวิตตาซาเกลาโกจินวัตรุสมีเกลาโกเพรพัฒน์กูมินทองรัตพรจุฬากาการสมเด็จที่เดี๋ยวไปนี่คือกัมพูชีโซนไทยประมุ่ยมวยปีใหม่